សូមជម្រាបសួរពុកម៉ែបងប្អូនអង្គមីងទូទាំងពិភពលោកជួបគ្នាជាមួយនឹងស្រីមាត់អត់គម្របសាជាថ្មីម្ដងទៀតអញ្ចឹងណាអានេះច្រេនតិចទេម៉ោង I'm sorry អូខេសួស្ដីអូនតម្លាញ់តាមស្មីអរគុណអ្នកទាំងអស់គ្នាណាអូខេបងសំលៀបសួស្ដីសួស្ដីអូជួយតំមាត់ច្រើនដល់អូសួស្ដីបងប្រាក់នឿនអូខេលោកសាអាមកមកសួស្ដីពូអូខេតាអ្នកស្មីសួស្ដីបងចាសួស្ដីអូនដែរបងស្រីមេសុខៀងសួស្ដីកွာសុខគុណធាសួស្ដីបងហើយផលលីសួស្ដីអ្នកទាំងអស់គ្នាដែរអរគុណបងប្អូនសម្រាប់អរគុណសម្រាប់សួស្ដីអរគុណចាំដល់អាបើហើយ How are you today ចាសអរគុណច្រើនសម្រាប់សួស្ដីអរគុណបងសួស្ដីអ្នកទាំងអស់គ្នាដែរណាសាយប៉ាមីសុស្ដីតោះណាដូចគុណតោះមកខ្លួនឯងសុស្ដីដែរមកបងណាអូខេសាយទូចលោកមីកុំចិត្តថាអរគុណអ្នកទាំងអស់គ្នាសុស្ដីសុស្ដីសុស្ដីពីហ្វីលីពីនដល់ពេលដល់ថ្ងៃទី9ដល់ថ្ងៃទី9ថ្ងៃចាប់តាំងពីថ្ងៃទី9ខែវិច្ឆិកា2019ទៅឡើងសួស្ដីពីហ្វីលីពីនហើយសួស្ដីពីកម្ពុជាម្ដងបែរនេះបងប្អូនអឺណាសួស្ដីចាសួស្ដីអានេះផ្លាអរគុណអរិទ្ធិសុខអូខេលវលសិនលវលសិនលវលដល់មកអនឡាញចាំតិចអ្នកម្ដាយតែបានអត់Sorry អ្នកម្ដាយខលមកស្វានឹកខ្ញុំខលទៅណា I'm sorry អាសិនអូរីត្រៃសុស្ដីមកត្រៃចាអរគុណអាកាវ៉ាមីគីចាអូខេអូសារ៉ាជូអូខេអ្នកសុស្ដីបងអូនមកបាត់ហើយបានចេញផ្សាយស្ដាយមែនចាំមកពីធ្វើការចាំដាប់កាវ៉ាអរគុណច្រើនមកអរគុណច្រើនណាអរគុណច្រើនអលៃទៅជក់ខ្ចល់ហើយចង់ច្បាស់ទៀតណាគឺខ្ញុំកំពុងតែតាមដាននៅព័ត៌មាន Reuters ដែលគេចេញផ្សាយនៅថ្ងៃនេះដែលគេលើកឡើងអំពីក្រុមរបបនឹងបពុគ្រួសាររបស់ហ៊ុនសែនបានចេញទិញសញ្ជាតិនៅប្រទេសផ្សេងផ្សេងអលនេះដល់ខ្ញុំត្រេងស្លេតទៅខ្ញុំគិតថាអត់ច្បាស់ក៏ខ្ញុំឆែកមើលព័ត៌មានផ្សេងផ្សេងទៀតក៏ឃើញថាមានច្រើនដោយតកាដែលខ្ញុំត្រេងស្លេតដូចគ្នាដែរណាព្រោះធម្មតាព័ត៌មាន Reuters គឺចេញជាភាសាអង់គ្លេសចឹងខ្ញុំអត់ចេះអង់គ្លេសតែខ្ញុំ translate តែ translate ទៅវាមិនត្រូវទាំងអស់ទេអញ្ចឹងមានបងប្អូនយើងក៏មើលរឿងព័ត៌មានហ្នឹងដែរគាត់ក៏បានចេះអង់គ្លេសហើយគាត់ចេះបកប្រែទៅផងអញ្ចឹងព័ត៌មាននេះគឺងាយស្រួលនៅក្នុងការបញ្ចូលបងប្អូនទាំងអស់គ្នាណាអរគុណសិនសួស្ដីបងស្រីបងចាសសួស្ដីកំឡុងពេលជីបងមុំធោបងអាកូនខ្មាក់អង្គបងអាថាមីនរារ៉ាឌីសួស្ដីចាយសុខសบายទីចាយខ្ញុំមកខ្វាយខ្វាយចាយអត់ទេចាយទៅចាប់បណ្ដោះចាអរគុណបងអរគុណមកកូនខ្មាក់អង្គអរគុណអ្នកទាំងអស់គ្នាស្រីពៅសួស្ដីបងស្រីចាសសួស្ដីបងដូចគ្នាដែរអរគុណបងណាអូខេនៅក្នុងប្រធានបទរបស់ខ្ញុំជប់រត់ទៅដល់ណាបាត់ហើយយ៉ាប់មែនតាអូខេជប់ហើយសាមតាមធានមកខ្លួនឯងផ្លេចខ្លួនឯងយ៉ាប់មែនតើហ៊ុនសែនត្រៀមរត់ចោលស្រុកហើយទឹកចុងក្រោយនេះមែនទេខ្ញុំដាក់អញ្ចឹងណាហើយតែមកខ្ញុំដាក់អញ្ចឹងអរគុណបងអូយសាមមួយទៀតអរគុណច្រើនអរគុណហើយខែអាស្រីបើសួស្ដីបងត្រីសួស្ដីបងលោកគ្នាដែរក៏ថ្មក៏ពីសាមអរគុណផលីឡាអសភីlab ណា okay spy lab
terus teja agun cari rapi sewan ciu agun kumang ke siamui agun mang sun u tengah ti mepai ibu yang kenyum cuju bucun le kore capa dam hai ok susu tengok ni ya na yang terlalu deng tha yang phu dam bay kul dao rupa yang mà yang phu dam bay kul dao yang kum sedap cikai vi pru cikai kanna vi pru vì mình cầm lắng bị chết tập pro hai vì ăn chơi ai cai bị protein chẳng bà dương thư căng nhé bà squat cô đau dương ăn vô cô đau rồi bà dương mình chập trầm tay cà pro rồi bà chay nụ tê ok nè nơi cô rể nè nè tao ngóc kia tao squat thay nè tao ngóc kia tao ai ok nhóm quan tro nè tao ngóc kia pi Philippines ok mình sẽ còn mai sẽ chết ba thì hiểu số là bằng cái nào ở con tràn on Còn sao hay là mình chắc sẽ mong Ở con mong À con có mang khờ ở khế Sao nên không Nói rất Chọn hơi hôn sàn nữa Chạy Hút ra khờ phù Ok Mong sẽ phép Hello John Smith Ở con mong sẽ phép Không ai xa mực kì Ở con Ở con bà đồng Thầy đập đi Ở con không ai sẽ chết Con không ai Ok Nói ในขนมนี้กาปิซามุนยังมันดังไฮท่าฟอร์มเมียนมวยใบคลีในกรมกรุซาบันเนตเสวนมันเต็มสินเชียดในปฏิกิริย์เมเน่ได้ยังดังต่างคนนี้แต่หลังนี้มันแม้แต่กรุซาเนตเสวนเต้ได้บันเต็มสินเชียดในปฏิกิริย์จังกับยงกรันแต่ยาจีซาเตอร์จูนดอลออลูกเนี่ยได้นับกับมุกได้กึศทางคนแซนจิมนุได้มีน้ำไหลสำหรับเนี่ยท่าก็ท่าหุ่นซ้ายหนึ่งอายจะทราบไหนบ้างอยากไปอยู่บนต่อติดเนี่ยโยจะหลอมหอยเนี่ยต้องดังไงจะบ้างค่ะเนี่ยในสบายหุ่นซ้ายอย่างอ่ะคือบางรถติดสิ่งจีนในประเทศไกลรู้อยู่ว่ากรุ๊ปนี้หอยก็ติดตั้งปีชั้นปีปอนดับแต่มวยดับแต่เปล่ามาเลยมันเหม็นเติบแต่ติดอย่างไรนั่งเต็งจังเนี่ยได้เหมือนตอนดังกลัวแต่เนี่ยระดับเตอร์นะจังบันไดท่ากรมคนไซน์หนึ่งระบบคนไซน์นี่เก็บบ้านดังครุ่นทางครุ่นเกนหนึ่งดอกที่เป็นจอบในห้าอินจังเอาไว้แต่เกตระมีนคือที่ตัวสำหรับพิบนะอินจังกงเพื่อไว้ได้เพื่อเอาเมียนชมูจิจุนกบจิตดอกครุ่นไอ้ดอกครุ่นไอ้กำปองแต่มันบ้านหนึ่งโจรวมจมูกเกพองเกอบ้านสมสมะจมูกหนึ่งอ๊อลกอ๊อลกเนี่ยไอ้ดอกอ๊อคเนี่ยหนึ่งขนมปังกามจีได้จีเนี่ยจวนคู่หนึ่งที่เกตระกาเนี่ยดอกอ๊อคเนี่ยสมสมะหนึ่งเกใต้สำหรับเกวิ่งเกได้เมียนเจตนาสมสมะหนึ่งอ๊อลกเนี่ยดอกอ๊อคเนี่ยนู่นที่เกตระกาเนี่ยต้องเอาเนื้อกาเปียพอประหยัดอย่างครูซาเกกาเปียมาไอ้พวกเกตแต่ปนไอ้นะตามปอร์มิโรเตอร์หนึ่งไงนี่บันเจมสายนะแต่ขยมบันเช็คมือได้นี่ปอร์มิโรเตอร์แต่ขยมบันพอได้เมื่อขยมอัดฉบับก็ขยมเตยตายนี่ชีพสังเลยขยมบันเทรนสเลตเมื่อหายหายนี่จะยาหรือบอกเกนเป็นติอาจจะจับแม่เนี่ยบางคนให้ปอร์มีดอกบักเกนี่จะมวยมวยแม่แม่ที่ปอร์มีโดยปุ่อเพ่งยูนึกฟังปฏิกรรมเจตีปอร์มีดอกบักเกเธอไว้มันหนึ่งใจสายมวยมวยคือจับหลังจังตาดอกบอมนี่มีไออูดติดนะการได้คนแซนอูดเรื่องติงกับเพลิงติงจนฮอตติงไอ้นู้เหมือนแม่นจะเรื่องได้คนแซนเตอร์ฟราวิตี้การเปิดคนแซนบัดบังถักครูนไอ้หนึ่งตือรถแต่เนื้อคราวเปิดเต้แต่กับน้องไอ้ให้คนแซนบานเตอร์นู้คือดำใบอ้อยปลดเต้จะชราน้องช่วยกาเปียครูคนแซนบานพยาลุยในเลือดปลดเต้จึงงุนจะชราหนึ่งอ้อนนั่งยกลุยได้จะลุยปกอลุยหนึ่งน้องปฏิกรรมเชี่ยวยกแต่ด่าเลือดปฏิเซนเซนหนึ่งอ้อนนั่งคนแซนมันเหม็นครอนแต่ติงสู้ท่าจำไรเต้บัดติงจะปีวดให้ไอ้โกกี้เตยช่วยโอปทอมลุยรอบเรียนลามาวันเถอะไอ้จำไรจอดกาปนี่คือชีลับใบตะปหนแสนดำใบเบาปราเนี่ยนึกเราเหมือนกอบหรือบกอดใต้ฝนนู้นมันเหม็นเบาปราชีพราที่คือเบาปราหมุนเตยเกลี่ยเกลี่ยหรือก้อนเนี่ยได้โชว์ครูนท่าเตยแต่กาปีได้โจกาปีได้โจแต่ฝนนู้นไอ้แต่ทางปนหนแสนอัดบานกาปีเนี่ยไอ้รอบนี้นู้นเต้คนแซงกับปงใต้เตร์กากระไรแต่กีเตร์กาพีตรอบสมบัติพวกอัลลุยกับบอสเชียร์บอสคลุ้นให้นังกรมกรุซาบอสคลุ้นกวาดใต้เป็นน้องไอ้จังเนี่ยต้องงอคเนี่ยกูแต่พี่ใหญ่เราเลิกเต้นะบ้ามันพี่ใหญ่เราเลิกเนี่ยต้องงอคเนี่ยหนึ่งจานในขนมปวดสายคนแซงดอยทั้งไงนู้คนแซงจะบ้านหนังรถจังคราวปฏิหารจมจมเรียบอัจฉริยะนะคนแซงมันโยกมรูรบอสเฟอร์นันมาก็เปิดได้กำลังหาชนคราวโชตุเตียงโปรเตนั่งกำลังกองตัวคื
ធ្វើនៅណានមកកោះបានជិះយន្តហោះរត់ទៅប្រទេសក្រៅដែលកន្លែងដែលគ្រឿងកថានឹងទីទួលមានសុវត្ថិភាពណាត្រូវដឹងហ៊ុនសែនមិនខុសគ្នាទេអញ្ចឹងការដែលហ៊ុនសែនទៅប្រទេសនៅក្នុងអឺរ៉ុបដែលមាន3ប្រទេសដូចជាហុងការីដូចជាឆែកអីហ្នឹងគឺហ៊ុនសែនមិនមែនទៅទិញពាវុធហើយមិនមែនដោះស្រាយរឿងបញ្ហាទឹករឿងអីនោះទេកុំយល់ច្រឡំនោះអានេះគ្រាន់តែរូបភាពគេឲ្យបងប្អូនមើលថាគេដោះស្រាយបញ្ហានេះបញ្ហានោះហើយក៏ទិញពាវុធថាមើលទៅគឺជារឿងដែលឲ្យមើលថាហ៊ុនសែនលេងមែនតើណាប្រើសង្គ្រាមហើយហ៊ុនសែននឹងច្បាស់ណាស់ថាខ្លួនមិនអាចនឹងប្រព្រឹត្តនៅរឿងឲ្យមានសង្គ្រាមនៅក្នុងប្រទេសកម្ពុជាបានទេកំហុសលើកទី1ដែលហ៊ុនសែនធ្វើនៅក្នុងប្រទេសកម្ពុជាកាលឆ្នាំ1997នោះគឺជាកំហុសដែលធ្ងន់ធ្ងរបាត់ហើយអញ្ចឹងមកហ៊ុនសែនហ៊ានធ្វើអញ្ចេះវិញហ៊ុនសែនធ្វើតាំងពីឆ្នាំ2013 14 14ម្លេះហ៎មិនមែនចាំ2019ទេកុំច្រឡំមកអញ្ចឹងហ៊ុនសែនបានទៅរត់ទៅរកអីគឺរត់ទៅរកកន្លែងមានសុវត្ថិភាពហើយនឹងឲ្យគេរក្សានៅទ្រព្យសម្បត្តិដែលខ្លួនពុកអលួយឥឡូវនេះព័ត៌មាន Reuters គេបានចេញហើយគេចេញបណ្ដាហើយចាំមើលដោះសារជាមួយគេបែបណាហើយកាលណាព័ត៌មាន Reuters ចេញបានន័យថារបាយការណ៍គេមានគ្រប់ហើយបើកាលណាអត់មានគ្រប់ជ្រុងគេអត់ធ្វើវាទេព័ត៌មានពូវិជាជីវៈអ្នកសារព័ត៌មានហើយជាពិសេសវិជាជីវៈអ្នកសារព័ត៌មានលើឆាកអន្តរជាតិទៀតមិនមែនជារឿងតូចតាចទេឥឡូវនេះតឡាកាអន្តរជាតិនិងអង្គការសហប្រជាជាតិគេកំពុងតែស្រាវជ្រាវអង្គការសហប្រជាជាតិដែលផ្នែកនៅក្នុងការស៊ើបអង្កេតអំពើពុករលួយនៅលើពិភពលោកឥឡូវនេះគេចាប់ផ្ដើមស៊ើបអង្កេតហើយនៅក្នុងពាក់ព័ន្ធរឿងទាំងអស់ហ្នឹងហើយពាក់ព័ន្ធហ្នឹងគឺប្រទេសដែលលួចសញ្ជាតិឲ្យក្រុមរបបហ៊ុនសែននឹងទៀតក៏ត្រូវប្រឈមជាមួយនឹងតុលាការអន្តរជាតិនិងប្រឈមនឹងភាពអាម៉ាស់នៅលើអន្តរជាតិផងដែរអានេះគេទាញឲ្យអញ្ចឹងចាំមើលដោះស្រាយបែបណាណាโอเคมันเลยสุดท้ายผมต้องอักเนี่ยนะ sorry โอเคทำไมล่ะสุดท้ายลูกปูน้ำปีสักทีตามับมับนี่ก็ลอยกระยานสุดท้ายอุจจาระสุดท้ายบองเลยคืนนี้ไม่สันกีมับมับให้หนับอุ่นหนับเอาขึ้นมาคอมมิชชั่นสักเลยเอียงทันจนคือสลับกันเลยจิกไม้เอาขึ้นทันจนសុស្ដីមកចាស់សុស្ដីគូព្រឹត្តាសូមសុខស្ងាត់អរគុណអូនសរីឡាហ្វាមីលីអាណាប់ចិត្តក្រែមានជ័យសុខរៈសុស្ដីសុស្ដីមួយចាស់សុស្ដីណាមីអានរនុនសុខគង់អរគុណអ្នកដែលចូលរួមជាមួយខ្ញុំហើយមានអារម្មណ៍ជឿចាក់ណាខ្ញុំចង់ប្រាប់ថាចេះមកត្រឹមមកជេរខ្ញុំមិនអាចរក្សាសុវត្ថិភាពឲ្យអ្នកបានទេអ្នកអាចជេរខ្ញុំបានជេរតើតដាច់ខ្យល់ងាប់ក៏អ្នកឯងមិនមានសុវត្ថិភាពដែរគាត់ប្រាប់ទេណាកុំល្ងងដោយហ៊ុនកុំល្ងងជាងហ៊ុនសែនទេហ៊ុនសែនជាឆ្កែរបស់យួនតែហ៊ុនសែននៅឆ្លាតនៅរកកន្លែងមានសុវត្ថិភាពចុះអ្នកឯងចេះអីបើឆ្លាតណាជេរខ្ញុំជេរចុះប៉ុន្តែមើលកាលាហ្អមានសុវត្ថិភាពឲ្យទៅណាកុំល្ងងងាប់ពេកនឹងល្ងងងាប់គាត់ប្រាប់ពេក5ផ្ញើខ្ញុំមិនក៏អត់គន់មកសូមត្រឡាយអរគុណអ្នកមីងសម្រាប់យុចាប់ចាំងអាចារ្យរបីអរិតា belong to Germany so it already serious okay bang Brazil free new okay ហើយរៀងជីវណាមីនីកូនខ្មែរសួស្តីបងស្រីហូបបាយហើយឬនៅស្មើលងនឹងអូននៅទេអូនចាប់បងរីហូសួស្តីចាស់ប្អូនអរគុណជើងខ្មែងខើទីផានអូខេសួស្តីបងស្រីចាស់សួស្តីជួយខ្លួនសិនឥឡូវអ្នកម្ដាយអេម៉ាដូណាស្រីដាស្មៃសួស្តីបងស្រីស្អាតអរគុណណាញាវាផ្សងស្នាអាមន្ឌិនរនកោសបជីវណាកុំទៅកុំទៅហៅកុំទៅហ៊ុនសែននោះនិយាយបោកសត់អីខ្ញុំចេះនេះគង់រីវ៉ាកាប់ត្រីរបបដេលីឆានហ៊ុនសែនចិត្តរត់នេះហើយស៊ូស៊ូកូនខ្មែរយើងអរគុណច្រើនណាស្មោះអូនសុស្ដីដានីទោះហ៊ុនសែនរត់ទៅដល់ណាមកក៏មិនអាចគេចរួចពីដៃតុលាការ ICC បានដែរហ៊ុនសែននឹងខ្លួនឯងថាខ្លួនឯងមិនអាចយកទៅណារួចទេប៉ុន្តែហ៊ុនសែននឹងថាព្រោះអីទោះបីរត់ក៏មិនមានតម្លៃអីដែរព្រោះជីវិតហ៊ុនសែនក៏វាសល់ក្រីដែរតាមបើសិនជាហ៊ុនសែនអាចរត់រួចពីសំណាញ់ច្បាប់ប៉ុន្តែហ៊ុនសែនមិនអាចរត់រួចពីជរាពាធទេណាព្រោះជរាពាធនេះ
ហ៊ុនសែនមិនអាចមានលុយឬក៏យកអ្វីទៅតថ្លៃជាមួយនឹងចរិយាពាក្យនេះបានឡើយអញ្ចឹងណាអញ្ចឹងហ៊ុនសែនរត់រួចពីអាហ្នឹងទេទោះបីជាខំប្រឹងរត់ទៅដល់ប្រទេសដែលមានសុវត្ថិភាពក៏ដោយខ្ញុំសុខមួយសុស្ដីអខុសស្រីចាស់សុស្ដីណាមីងរតនាអ៊ីកេម៉ែសាមគ្គីអូខេអាយស៊ីនអង្គនសផនសុស្ដីចន្តពេលលីហើយអខុសគីសអានអខុសរកកសិករជំនួយសុបងត្រៃសុស្ដីអនខមីសិនអខេម៉ៃមីអក្រៃអសុស្ដីចាចាសុខសบายអត់សោកអរវិគ្គហើយបងចិត្តដល់ថ្ងៃហើយអរគុណច្រើនកៅសិតានេះសង្គ្រោះជាតិជាវេរៈនារីក្លាហានអូយកុំអោយតម្លៃខ្ពស់ពេកបងប្រយ័ត្នខ្ញុំលក់ក្បាលបាត់ទៅលែងមានតម្លៃទៀតណាអរគុណច្រើននៅទឹកចិត្តរបស់អ្នកទាំងអស់គ្នាមានកៅកំស្រៀងអូសក់នៅអមអតិផានមកប្រទេសថៃថ្ងៃណាមកថ្ងៃទីប្រហែលជាថ្ងៃ28 29ខែតុលាហ្នឹងមកយ៉ាងខាខេសុខសំណាងធម្មសននៅលោកយូជីហ្វ្រូស៊ីស្ទើរក៏មនីងជីវិតឆ្លងដែរសម្ដីអ្នកស្រីពីចម្ងាយជីវ័នអានអ្នកត្រូវពើហ៊ុនសែនចិត្តអស់ដីនៅហើយនៅមិនដឹងខ្លួនអីទៀតយ៉ាប់ម៉ែទី3សម្ដីអូនចាសែមួយជួយអរគុណបងនានីស្រីយួនវិជេរមាត់ខ្មែរចឹងហើយព្រោះយួនវាចោលវាចោលប្លន់ទឹកដីខ្មែរអូខេខ្ញុំគិតថាខ្ញុំជួយយាមអានខមមិនបងប្អូនអស់កុំអោយថាអត់មួយសោះនឹងរំលងណាយើងមើលនៅក្នុងព័ត៌មានរយទ័រហើយបងប្អូនយើងបានធ្វើព័ត៌មាននេះដែរក្នុងករណីដែលគាត់ចេះភាសាអង់គ្លេសផងហើយគាត់អាចត្រូវស្ទើរព្រោះសម័យនេះខ្ញុំគិតថាក្នុងការចង់ដឹងព័ត៌មានអន្តរជាតិក៏អភិបាកដែរព្រោះយើងមានកម្មវិធី Translate ណាកម្មវិធី Translate នោះវាមានច្រើនប្រភេទណាយើងអាចប្រើវាបានអញ្ចឹងបើយើងចង់ដឹងថាព័ត៌មានពាក់ព័ន្ធនឹងប្រទេសកម្ពុជាយើងអាចត្រឹង Translate វាបានមកគ្រាន់តែវាមានចំណុចខុសបន្តិចទួយតែប៉ុណ្្នឹងឯងទេប៉ុន្តែសម្រាប់ព័ត៌មានដែលបងប្អូនខ្លះដែលគាត់មានជំនាញនៅក្នុងផ្នែកភាសាអង់គ្លេសស្រាប់គឺគាត់អំបាច់បាក់បាក់ translate ទេណាមែនទេមិនបាក់ translate ទេនេះតាមដែលបងប្អូនយើងនៅគាត់ផុសនៅព័ត៌មានមួយទស្សនៈគុណថ្មីណាគាត់ផុសហ្នឹងគឺអត់ខុសទេព្រោះអីខ្ញុំបាន check មើលនៅក្នុងព័ត៌មាន Reuters ហ្នឹងហើយខ្ញុំ translate មកវាស្រដៀងគ្នាវាដូចគ្នានៅក្នុងការលើកឡើងរបស់គាត់ណាភ្នាក់ងារព័ត៌មាន Reuters បានបង្ហាញយ៉ាងលម្អិតពីអំពើពុករលួយនិងការលួចជាតិរបស់ក្រុមគ្រួសារហ៊ុនសែនក្នុងនោះក៏បានរៀបរាប់ពីការត្រៀមរត់ឆោតស្រុករបស់ក្រុមគ្រួសារហ៊ុនសែននិងមេតបមួយចំនួនដែលបានទិញសញ្ជាតិពីប្រទេស Cyprus ប្រទេស Saint Christopher and Norway ណាគឺចំនួនប្រទេសដល់ទៅ3ប្រទេសហ្នឹងណាអេ3អី4ណាអូ3ចឹងហ្នឹងណាអញ្ចឹងតើមានអ្វីនៅក្នុងពេលនេះនៅក្នុងការដែលឲ្យបញ្ឈួលឲ្យកម្លាំងកងទ័ពនៅក្នុងប្រទេសក្រៅកាហាយតតាំងជាមួយនឹងប្រជាពលរដ្ឋខ្លួនឯងប៉ុន្តែខ្លួនឯងកំពុងតែរៀបវិច្ចបង្វិច្ចរត់ណាកំពុងតែត្រៀមរៀបបង្វិច្ចរត់តាមពិតគឺជាមនុស្សគេហៅថាអាចរិតអីគេអាហ្នឹងគេហៅចរិតអីដែរបងប្អូនជួយគិតមើលទាំងអស់គ្នាទៅព្រោះនៅក្នុងព័ត៌មានហ្នឹងគេលើកឡើងដូចគ្នាដែរក្រៅពីនេះក៏នៅមានហើយមិនមែនមានតែក្រុមពួកគ្រួសារតកូលហ៊ុននិងគ្រួសារអ្នកមេទ័ពមួយចំនួនទេសូម្បីពួកអង្គការដែលយើងដឹងហើយពួកដែលប្លន់ដីបង្កក់អ្នកណាប្លន់ដីបង្កក់មានដឹងទេគឺជីភូមែនទេគឺជីភូដែលជាចំណិតរបស់យើងមុនរានីហ៊ុនសែនមានចាំទេដែលបានបងដីធ្វើបាបអ្នកបង្កក់ឲ្យវេទនីអស់ដីអស់ផ្ទះគ្រប់គ្នាជាប់គុកជាប់ច្រវាក់ដូចជាទេវនីបើសាភាដូចជាស្រីលៀបអីក្នុងមកកណ្ដោគ្នានឹងដូចបងដូចជាបងសាអីហ្នឹងណាដែលគេឈឺចាប់ទេសួរថាទៅនិយាយម៉ាមីឯណាពួកអស់ហ្នឹងក៏បានត្រៀមខ្លួនទិញសញ្ជាតិរួចហើយទិញតាំងពីឆ្នាំ2016ម្លេះមិនមែនទើបតែទិញឥឡូវទេឥឡូវនេះ2019ទើបតែព័ត៌មានគេបានស្រាវជ្រាវមកបានប្រពន្ធព័ត៌មានគេបានបង្ហាញហើយឥឡូវនេះមានអ្នកទិញសញ្ជាតិតាំងពីឆ្នាំ2016 17ណាឥឡូវទិញមកឥឡូវគេបានព័ត៌មាននឹងច្រើនហើយតិចទៀតគេនឹងបញ្ចេញព័ត៌មានជាច្រើនទៀតព្រោះនៅក្នុងហ្នឹងគេឲ្យលើកឡើងដើម្បីឲ្យអង្គការស៊ើបអង្កេតអង្គើពុកអលួយពិភពលោកនៅក្នុងប្រទេសជាច្រើនដែលបានចូលរួមដៃជាមួយនឹងជនបាច់ការទូទាំងពិភពលោកណាដែលបានយកលុយក៏ខ្វាក់យកទៅទិញហើយនឹងយកទៅលាងនៅលើប្រទេសដែលមួយចំនួនដែលបានជាសមាជិកនៃអង្គការសហប្រជាជាតិឥឡូវនេះគេបានកំពុងតែរៀបចំនឹងដាក់បន្ទុកទៅហើយណាអញ្ចឹងចាំមើលពួកនេះរួចខ្លួនហើយទេអូខេ
ទៅស្ដាប់របបប្រជាមិនអន្តទេអីយ៉ាតាមត្រូវអណាចវៈដែរសុស្ដីបាទចាសុស្ដីកូនខ្មែរសុស្ដីចាចាសុស្ដីអត់ទិញបរណាសុខសប្បាយទីបងអូនសុខមកអរគុណច្រើនរឿងសុខជំទែមអរគុណនបងសុភីស៊ូកងសុខសានអរគុណណាគេសម្អាតត្រឹមត្រូវកងសុខសានសុភីស៊ូ Thank you see អរគុណមកដូចគ្នាកងរត់ទៅណាដានីស្វាយសុស្ដីចាសុស្ដីអូសុខបងស្រីបងស្រីល្អ99អរគុណច្រើនណាជ្រីតាមែនប្រធាគឺសម្អាតបងអ៊ំសុខាកសាន្តបើមិនហៅសណក់ទេគេហៅអាឆ្កែអូខេគ្រីស្ទីនឆេងហៅស៊ីហៅអាយូអាខ្មៃស៊ូស៊ូអា Thank you idol អរគុណមកអរគុណមកកូនខ្មែរអង្គណារឿនសុខសวัสดีครับអរគុណណាយើងមើលទាំងអស់គ្នាទៅនៅក្នុងព័ត៌មានហ្នឹងបងប្អូនអាចឆែកមើលបានកុំឲ្យថាខ្ញុំចេះតែខ្ញុំចេះតែបលើសហ្នឹងណាព្រោះក្នុងហ្នឹងគឺមានគេលើកឡើងអំពីបញ្ហាពាក់ព័ន្ធទាំងហ្នឹងចាំខ្ញុំ share ឲ្យបងប្អូនហើយខ្ញុំសរសេរជាភាសាខ្មែរនៅពីលើបន្ថែមបន្តិចឲ្យបងប្អូនចូលមើលហើយបងប្អូន translate វាទៅបងប្អូនមានកម្មវិធីមាន app translate បងប្អូនអាច translate វាបានបងប្អូននឹងយល់ព័ត៌មានហ្នឹងច្បាស់ខ្លួនឯងពេលនោះយើងនឹងដឹងច្បាស់ហើយថាតើកម្ពុជានៅដំណាក់កាលចុងក្រោយនេះពួកមានអំណាចនឹងប្រឈមអ្វីខ្លះណាមិនមែនប្រជាពលរដ្ឋមិនមែនយើងទាំងអស់គ្នាតែប្រឈមទេឥឡូវនេះពួកអាក្បត់ជាតិមីក្បត់ជាតិនឹងត្រូវប្រឈមនឹងអ្វីខ្លះអានេះគេហៅថាកម្មតាមកម្មរត់តាមឯងឥឡូវនេះកម្មចាប់ផ្ដើមរត់តាមឯងទោះបីខំប្រឹងទាត់កម្មនឹងចោលក៏ដោយទាត់នៅអំពើដែលធ្លាប់ចាំងលើគេនឹងចោលក៏ដោយទាត់អត់ចាញ់ទេកម្មអស់ហើយនឹងអំពើបាបទាំងអស់នោះវារត់ទៅវិញទេថាខ្ញុំអត់រត់ទៅណារួចទេខ្ញុំឆ្លាញ់អ្នកឯងណាព្រោះអ្នកឯងបានធ្វើវាឲ្យខ្ញុំរត់បរោអ្នកឯងណាខ្ញុំត្រូវទៅរត់បរោអ្នកឯងចឹងហើយព្រោះអ្នកឯងជាអ្នកចង់បានខ្ញុំមកទៅមែនទេអូខេអើកូនបងអូខេអើកូនខ្មែរមិនពុះឆ្កែយួនសុស្ដីហ៊ុនសែនរត់ចោលស្រុកថ្ងៃណាចាំមើលតិចសិនទៅធ្វើកំភៃមើលណាពីជ័យខ្លាយអូខេព្រះសុខអាគិនខាវអាយ៉ាងរាប់អូននៅដល់នេះជួនបងមកស្រីសូមឲ្យមានអាយុរាប់រយឆ្នាំអូនោះឯងចង់ធ្វើបាបបងមិនហ៎អាណារាប់រយឆ្នាំអើយអាអើយបងសុំរួតតែ80ឆ្នាំទៀតបានអីអូនកុំអស់ច្រើនពេកឥឡូវនេះជិត40ហើយនៅសល់2ឆ្នាំទៀត40អញ្ចឹងត្រឹមតែ80ឆ្នាំទៀតបានអើយអរគុណច្រើនអូនតម្លាញ់ជីវិតកុំចង់បានយូរពេកវេទនាវិញឯណាទុកឲ្យហ៊ុនសែនចុះលើគេមិនដល់ការសើស៊ីអំពីឡាជំនួសអ៊ីភាសាបាយហើយនៅនៅអូនអូនទៅខ្វែងកើអរគុណសកាសុស្ដីមកត្រៃចាសុស្ដីសុខសំណាងសុស្ដីអូខេនៅក្នុងនេះដែរក្រៅពីនោះក៏មានជីភូហៅឈៀងសុភាពជីភូហៅឈៀងសុភាពដែលជាមិត្តស្និទ្ធរបស់ប៊ុនរ៉ានីនិងប្តីឈ្មោះឡៅមេងខិនជាទីប្រឹក្សាហ៊ុនសែនពួកអានេះហ่ะគឺសុទ្ធតែពួកអាបាត់ដៃប្រឡាក់ឈាមកម្រិតកំពូលកំពូលពួកហ្នឹងណាសត្វបាត់ដៃប្រឡាក់ឈាមកម្រិតកំពូលកំពូលហើយពួកហ្នឹងគឺបានផលចោលមកចែកជា2ជាមួយនឹងនាងប៊ុនរ៉ានីនិងហ៊ុនសែនពួកហ្នឹងអញ្ចឹងហើយបានវាពួកហ្នឹងគេចែកទីតាំងគ្នារស់ស៊ីណាពួកយីភូគឺយកតំបន់ទឹកមានបង្កក់បងឲ្យតែបងណាបង្កក់បរិយដូចជាបង្កក់បងអីច្រើនណាឲ្យតែមានខាងបងគឺខាងផ្លូវទឹកគឺគេចែកឲ្យយីភូអ្នកយកតែបើដូចជាបរិយកាឡាអីណាគឺខាងដូចជាបរិយកាឡាដូចជានៅទីតាំងនេះទៀតនៅខាងកដុងអាហ្នឹងជីផានជីផានព្រោះគេចែកមុខងារគ្នារស់ស៊ីជីផានគឺជាសហាយរបស់តានាងដែលជាម្ដាយចុងរបស់ហ៊ុនសែនអញ្ចឹងគេចែកអំណាចគ្នាហើយតាំងពីទាំង3ហ្នឹងបើហ៊ានតែជន់កែងគ្នាអត់បានទេណាហ៊ានជន់កែងគ្នាបានព្រោះអាងអំណាចអធិបតេយ្យរៀងខ្លួនពួកវាហ្នឹងណាអញ្ចឹងឥឡូវយើងមើលទាំងអស់គ្នាទៅឥឡូវនេះចាប់ផ្ដើមប្រែហើយមុនបែកធ្លាយតនេតសវឿននេះបែកធ្លាយនេតសវឿនហ្នឹងធ្វើឲ្យគេខំខ្លាំងណាព្រោះអី
ធ្វើឲ្យពួកមន្ត្រីដែលក្រមិនតបហ្នឹងគេគិតថាអីពួកអានេះធំជាងអញទៀតណារត់យករួយខ្លួនឲ្យបញ្ជាអញនៅតតាំងសម្រាប់ខ្មែរឲ្យអញមានទោសក្បត់ជាតិឲ្យអញអាក្រក់តែខ្លួនឯងចុះពួកខ្លួនឯងដែលជានាំគ្នាវិច្ចបង្វិច្ចរត់តរកន្លែងមានសុវត្ថិភាពទៅចុះឯងក៏ចេះអីចេះម្ល៉េះហាអញ្ចឹងគេគិតថាវានឹងធ្វើឲ្យមានការដែលมันមានទំនុកចិត្តដល់ឥឡូវនេះมันមិនមែនត្រឹមតែដឹងរឿងរបស់គ្រួសារណេតសាវឿនឯណាដឹងទាំងគ្រួសារតកូលអាក្បត់ជាតិហ៊ុនសែនទៀតផងណាហើយរួមទាំងពួកអាចំណិតចំណិតគពូលកំពូលជាច្រើនទៀតឥឡូវនេះតិចទៀតនឹងចេញមកបន្តបន្តទូរលេខរបាយការណ៍នោះនឹងចេញមកជាបន្តបន្តតែចេញមកម្សាហើយគឺមានបន្តទៀតហើយណាអញ្ចឹងហេតុអីតើរឿងអីដែលមានកងទ័ពឯណាដែលចូលរួមការពាររបបក្បត់នេះបន្តទៀតនោះបើសិនជាអ្នកនៅក្នុងគណៈបកប្រជាជនដែលគាត់មានឈាមជ័រជាខ្មែរគាត់គ្រប់គ្រងហ៊ុនសែនទៀតនោះថ្ងៃដែលហ៊ុនសែនបានចូលរួមកិច្ចចុះកិច្ចព្រមព្រៀងកាត់ទឹកដីឲ្យយួនចំនួន 84% ដែលយើងដឹងនោះពួកនោះយកមកផុសពេញ Facebook ទៅហើយប៉ុន្តែបងប្អូនទៅមើលតើគណៈបកប្រជាជនមានប្រមាណអ្នកដែលយកព័ត៌មានដែលហ៊ុនសែនកាត់ដីឲ្យយួនដែលក្នុងនាមខ្លួនជាខ្មែរមានការឈឺចាប់យកមកផុសទេមានប្រមាណអ្នកដែរខ្ញុំជួមើលមានទេហើយមានប្រមាណអ្នកដែលសារគ្រាន់តែប៉ុណ្្នឹងបងប្អូនដឹងថាពួកគាត់កំពុងតែឈឺចាប់ហើយគាត់កំពុងតែដកខ្លួនហើយគាត់ដឹងខ្លួនច្បាស់ណាស់ថាគាត់មិនមែនល្ងងឯណាហេតុអីគាត់ត្រូវឲ្យអាឲ្យហ៊ុនសែនកាត់ដីឲ្យយូនទៀតទាំងកណ្ដាលថ្ងៃចេះគាត់មើលឃើញតែច្បាស់កន្លែងដែរនេះតើគាត់ជាមនុស្សបែបណាគាត់ដឹងដែរតើថាពួកគាត់នឹងខ្លាយទៅជាមនុស្សដែរកូនចៅចំនួនក្រោយរបស់គាត់ដាក់បដាសាក្នុងនាមគាត់ជាម្ចាស់ទឹកដីដែរហេតុអីគាត់ក្បត់ជាតិដែលដឹងហើយជាតិនឹងទុកសម្រាប់ឲ្យកូនចៅខ្លួនឯងជាខ្មែរចំនួនក្រោយនោះនៅដែរចុះហេតុអីគាត់រួមដៃជាមួយនឹងអាក្បត់ជាតិហ៊ុនសែនទៅអីតែដោយសារតែគាត់ភ្ញាក់រលឹកហើយបានជាពួកគាត់អត់ស៊ីណាបងប្អូនចូលមើលទៅខ្ញុំអាសាចូលមើលនៅក្នុងការលើកឡើងរបស់ហ៊ុនសែនជាច្រើនប៉ុន្តែឃើញដូចថាអ្នកដែលតែងតែអែបអបហ៊ុនសែនភ្ញាក់ច្រើនគឺយកមកផុសយកមកសៀណាប៉ុន្តែក្រាន់តែថ្ងៃដែលហ៊ុនសែនកាត់ទឹកដីឲ្យយួនថ្ងៃទី4ទី5ខែតុលាឆ្នាំ2019នេះខ្ញុំបានឆែកមើលអ្នកដែលនៅក្នុងគណៈបព្វជិជនជាច្រើនគឺគេអត់បានស្រាទេគេអត់បានយកមកផុសហើយគេអត់បានចូលរួមអបអរទេណាមានចំនួនតិចបំផុតដែរចំនួនតិចបន្តិចមែនតើអញ្ចឹងហើយបានខ្ញុំបញ្ជាក់ថាអញ្ចឹងបាននិយាយថាហ៊ុនសែនគាត់ដឹងខ្លួនឯងច្បាស់ណាស់ថាគេកំពុងដកគ្នាពីគាត់អញ្ចឹងហើយគាត់ក៏ឆ្លាតដែរគាត់អត់ល្ងងទេគឺគាត់កំពុងតែតំណាក់តំណងទៅក្រៅប្រទេសហើយទៅជាមួយនៅតាក់តងនៅប្រទេស3នៅក្នុងអឺរ៉ុបហ្នឹងគឺបានន័យថាខ្លួនបានយកលុយទៅផ្ញើនៅពួកប្រទេសទាំង3ហ្នឹងទេហើយធ្វើល្បិចថាខ្លួនឯងទៅទិញសាភាវុធណាទៅតំណាក់តំណង business រស់ស៊ីមិនមែនទេមើលពីក្រៅនៅក្នុងរូបភាពខាងក្រៅក្នុងទស្សនកិច្ចផ្លូវទស្សនកិច្ចផ្លូវការគឺគេធ្វើតាមផ្លូវរដ្ឋឲ្យមើលមកថាគឺផ្នែកប្រព័ន្ធពាក់ព័ន្ធនឹងការដែលតំណាក់តំណងការទូតប៉ុន្តែអាស្ងាត់ស្ងាត់ក្នុងបន្ទប់ដែលគេឲ្យយើងឃើញអាក្រៅវាំងនោះណាអញ្ចឹងឲ្យបានហ៊ុនសែននឹងច្បាស់ណាស់ថាក្នុងនាមខ្លួនឯងជាមេដឹកនាំក្បត់ជាតិហើយក្នុងនាមខ្លួនឯងជាមេដឹកនាំកុម្មុយនីស្តផ្ដាច់ការគឺបើសិនជាយកលុយទៅដាក់សម្រាប់ទៅលើប្រទេសអាមេរិកឬក៏ប្រទេសអេសេរីច្បាស់ណាស់លុយទាំងអស់នោះនឹងត្រូវបានគេបង្កកព្រោះមានមេរៀនមេដឹកនាំប្រទេសជាច្រើនដែលកុម្មុយនីស្តលើកមុនត្រូវបានធ្វើបែបនេះត្រូវបានដឹងថាចេញជាលទ្ធផលរួចទៅហើយអញ្ចឹងហ៊ុនសែនគិតថាអញមិនធ្វើដោយពួកឯងទេនៅអាមេរិកអញដាក់ដែរតិចតួចប៉ុន្តែពួកមន្ត្រីហ៊ុនសែនទេដែលនៅល្ងងព្រោះមន្ត្រីហ៊ុនសែនបានគិតថាប្រទេសអាមេរិកគឺជាប្រទេសដែលសុវត្ថិភាពអញ្ចឹងយកទៅដាក់នៅអាមេរិកគឺមានភាពកក់ក្ដៅបំផុតហើយណាអញ្ចឹងតែពេលដែលពួកមន្ត្រីរបស់ហ៊ុនសែនត្រូវបានចូលនៅក្នុងជាធរមានច្បាប់ដែលបង្កទ្រព្យសម្បត្តិទាំងអស់នោះក៏វាជារឿងដែលធ្វើឲ្យហ៊ុនសែនពិបាកដែរព្រោះពួកនោះវាបាត់បង់ផលប្រយោជន៍ទៅហើយកាលណាបាត់បង់ផលប្រយោជន៍គាត់ក្ដៅក្រហាយណាអញ្ចឹងកាលណាក្ដៅក្រហាយរឿងអីទ្រាំការពារហ៊ុនសែនទីនោះមើលគិតមើលទៅអូខេសុំតោះណាដាក់បានឆ្លើយឆ្លងជាមួយបងប្អូនមួយសិនអូខេបងសុខាសុស្ដីដែរបងរឿងសក់75ដល់នេះស្រីយួនចាំបាញ់ខ្មែរចៃហងតែយ៉ាងអីអារឿងសក់គុនសែនអ៊ីកសង2
สะอาคองสองปีตายแล้วหึงเชิงสมเสหาใจจัดอิงพิรันอันนั้นจะบัดนาคำแปลท่าอำเภอเนี่ยนั่นเนี่ยน้องตัวตัวเนี่ยนั่นเนี่ยพวกเนี่ยน้องตัวตัวโอเคเราเดี๋ยวสอบกดออกกันคือสกุลเชียร์รัฐเลี้ยยังเอ็นชุดใส่ปนใส่นับเข้มยืดบันเทิงไฮซอรี่อัดไอ้สมองนะรายันตีมองจันทิปเปอร์ขนาดจะในยืดเรานะจอมจอมมองออกกันจันทัดเต้นผู้ชายคลายสอบสนายดับบองออกกันอาลีอัดชาลีรับบี้อักรีวิดีโออันนัลลิสออกกันสนับเต้นชุดเดียวสมาชุดเดียวมองมองจันทิปเปอร์ชุดเดียวชุดเดียวมองโอเคตันติสกุลคนนี้หิมของสุขสันต์พิซซ่าพิซซ่าตัวเปียมันก็เสียงเงียบไอ้ยี่หล่อนะบางใจกำตรอกันนะตันติโอเคนั่นนี่จนขบจิตวิสุขจัดสำหรับขมายเอาแต่บ้านเพื่อชายยุ่นปุ๊บปลอดเต็มขมายเอายุ่นโอเคสวัสดีเชโรตักกองสูเจ้าสุดใจมองมองทีวีตาตนาสุขพาชิวมิงเกอร์มารายเดวิดไมค์โอเคสุดใจมองสุดใจสุขพาชิวสุดใจบาดเจ้าสุดใจออกกันมานะโอเคออกกันนะให้ปีมุนนะเปลมันท่าปีมุนมันท่าอะไรที่นั่นแต่เมียนเดียร์ท่าก็หนักปะสกามาจนระบาดก็หนักปะประชังคือบางรถจอดสระบแมนเนี่ยกีตายเนี่ยเดียตาลุกเทียนสองซีเนี่ยรถจอดสระบโอ้ฮะกีเดียขยมไปจังเตอร์เนี่ยรถจอดสระบมันตักตีนะมีน่ะเนี่ยรถจอดสระบได้ไงนะให้เนี่ยรถจอดสระบตรงนั้นนึงอ่ะมันแมนไอแต่เนื้อเลือดประเทศน้าแต่กีแต่ตัวดอยเป็นจัดโดยปุกขยมไม่ปุกขยมรถจอดสระบไตขยมมีนประเทศได้กอดได้กอดแต่ตัวขยมมารู้เนื้อนั้นคือมีนจัดรู้เนื้อเลือดประเทศเกมีแหลกขนาดสระบจังปนใต้จมพัวเนี่ยรถเจ้าสกปรกติดนะมีนลอยแต่ติงสิจิตนับประเทศเกย์หายอ่ะมันอายประกาศทางในรูในสกปรกบ้านสรัวโดยปุกขยมได้สลบฉบับเลยนะจำเบอร์เมื่อตอนไปนู่นยังไม่ได้เมนี่มาฟังเนาะโอเคโอเคนึกตรงนี้อย่าเลือกหลังนะคราวปีนี้มีนเออหยิบผู้มีนหายเชิงสุพีได้ชื่อมัตสนาชนะระบบบรอดีไปได้ชมวันลางเหมือนเคนជាទីប្រឹក្សាហ៊ុនសែនដែលជាសមាជិកប្រតិភិហើយកូន4នាក់របស់ពួកគេក៏បានទិញសញ្ជាតិសាយប្រកាសពីខែកុម្ភៈឆ្នាំ2017ណាអ្វីដែលខ្ញុំផ្អើលគឺរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុសប្ថ្ងៃគឺអូនពាន់មនីរដ្ឋសិតទៅជាប់ទាំងអស់ទៅទាំងអស់គ្មានអីនៅនឹងប្រពន្ធក៏បានទិញសញ្ជាតិសាយប្រផងដែរនៅឆ្នាំ2017ឥឡូវយើងគិតមើលមើលអានេះតើចាញ់មកប្រយប្រយហើយគ្រួសារណែសាវឿនគ្រួសារហ៊ុនសែនហ៊ុនសាគ្រួសារពួកយីភូយីផាងណាហើយនឹងមានមេតបឯផ្សេងផ្សេងទៀតឥឡូវនេះឈ្មោះចាញ់ពេញពេញគឺមានអ៊ុនពាន់នីរ័តគ្រួសារតកូលអ៊ុនពាន់នីរ័តតកូលហ៊ុនតកូលយីភូកំគ្រួសារភូហើយនឹងតកូលយីរួមកញ្ចប់លើលើហ្នឹងហើយនៅមានបន្តទៀតមិនទាន់ចប់ទេខ្ញុំជឿថាព័ត៌មានរបាយការណ៍វានឹងចេញបន្តបន្តទៀតព្រោះឥឡូវនេះអង្គការប្រឆាំងអំពើពុករលួយលើពិភពលោកនៅក្នុងការក្លំមើលការដែលចូលរួមអំពើពុករលួយដែលគ្រប់គ្រងរបបកុម្មុយនីសឬក៏មេដឹកនាំផ្ដាច់ការនៅលើពិភពលោកគឺគេបានទាមទារឲ្យមានការចេញសេចក្តីបញ្ជាក់មួយពីប្រទេសដែលលោកសញ្ជាតិឲ្យមកហ៊ុនសែននិងគ្រួសារនិងពួកមន្ត្រីរបស់ហ៊ុនសែនឥឡូវហ្នឹងគេកំពុងតែឲ្យបកស្រាយនៅក្នុងបញ្ហាពាក់ព័ន្ធរបស់ហ្នឹងណាខ្ញុំគិតថាណាក្នុងលោកនេះអ្វីដែលទៀងទាត់បំផុតគឺគ្មានអ្វីក្រៅពីសេចក្តីស្មោះត្រង់និងភាពល្អនិងភាពដែលស្មោះត្រង់ហើយនិងភាពមានគុណធម៌និងសច្ចធម៌ហ្នឹងទេណាអានឹងហើយដែលវាថាថេមើលមានលុយទិញណាមានលុយអួតទិញសត្វតែកភ្លើងយន្តមានលុយទិញសពាវុធមានលុយទិញយន្តហោះក្របបែកយន្តហោះទំនើបទំនើបប៉ុន្តែមកខ្លាចខ្លាចអាវុធប្រជាពលរដ្ឋធ្វើតែលើកដៃ9នេះមើលខ្លាចឡើងភ័យឡើងរហូតដល់ចាប់គេឆាប់ឯងដាក់គុកតពីតពីរហូតដល់ធ្វើឲ្យកាន់តែខុសទៅខុសទៅខុសទៅហើយចុះអាវុធស្រឹកខ្លាំងខ្លាំងឲ្យមកខ្លាចត្រឹមអាមរាមដៃ9គិតមើលតែប៉ុណ្្នឹងទៅនេះណា
Ý từ sao ở mình ta. Ok. Ok, sẽ mong sang ở cần. Để biết mày như vậy bạn ở nó bảo ở cần ơn. Xin nhận tác ngay cả muôn bệnh chạy ca hôn sang rút tới dùn được thế. Mình tới dùn thế. Chúng điệp ở chú bác ná. Phụ mê đặng nòm bạch ca đại chế chú cài bò rồi thế. Cứ viên mình rút tới rốt rồi thế ná. Đã chia mà chạm bóng nói vì thế. Dù lấy. Viên nâng rút tới rốt rồi thế ta. Mình miên bóng nói nơi lưu các bà vì vân tay vì ban dục ở với đây nhạc nặng với hai ta dục từ chết lưu các bà kì Phụ ca na vì dục vì rốt tình nơi châu nơi bà tế đã miên bóng nói cứ mà nâng rôn cam khẳng ná Phụ chả bẹt quân kia cháu nó chết cho vân tay bà vì rốt tình nơi bà tế đã vì ban có bọt chết dục lưu chết từ chết lưu bà tế kì vì miên chết nực nông ca đây à lẽ nào mới hai tháng miền côn lực thì chẳng kê nâng cà pì hai đáy man chẳng đấy cứ đôi đai thạ xin rốt mà buôn được không có tới cà mà chia đàn phun sai man cà pì thạ xin chẳng cà pì dừng lại hai nâng thạ xin về đây từ lá ca rồi bóc rồi tới thay kê man tam chặt buộc chẳng pì nhẹ bong bò này anh tái phun sai man dọc mà lẽ được không có tới cà mà chia đại sai đại sa tại thạ xin miền côn là lơ cà bà phun sai đại sa từ cua sa rồi bóc thạ xin cứ miền côn mầm lạnh ấy khác tim mũi bàn rùm đai kia thưa nội dung bài bằng co phương sừng kềm rùm đai nằm bay ở hồn sai mình côn tha hồn sai cứ chưa mở lối đai cà phê chít cà phê prasat pre về hia nát anh ấy chưa nội dung bài thao tiêu rồi mà hồn sai lại vừa cả lòng mau hai tí pi hồn sai bàn dọc chúa thạ xin nằm bay ơi chui cà phê trop sầm mắt lôi để có bắt chít pi bắt tay cầm chia để lụa chít nó không bắt tay cầm chia ao nhã nó lơ thì như kia lơ bị phục lôi chạy chán đai dọc chúa thạ xin dọc chúa linh dừng lại tập ra anh đang hỏi đại phụ nâng miên côn lực ba đã bóc cua sa hồn sai lực ba đã bóc hồn sai nhưng chẳng p đại kê miên tóc kê rốt mà đâu à bảo tê đại à na đại chụp vẽ côn kê chẳng cứ kê miên sờ bảo tập hiệp trao anh chieng à bảo tê đại kê cầm phong tay khuôn anh chụp vẽ côn kê nè nhưng chẳng hồn sai mà rốt tay chuôn tập chân thế tên dùn hoa chồng bán phai mau tập lọc mau và hai chị trời cầm phung tay kịch hà ta về phê về liên đó ta prote không kể được có prote ép xe nâng ọc bay nâng chè cái nâng ta ai miên ọc ca nâng không ca tập tua bàn xe ba nâng không ca đập chuẩn chun hôn sàn tập toàn phê về liên được có ọt tập nâng ai mình miên ấy ọc chả thế ngá con hẹn rất đầy bóng mình miên hà đàn này hai yun chật đặt ngay yun chập đặt trung hai ok thứ sam thì giờ tôi bảo thầy ở con bóng đen trì phụ ác bắt chết mai nơi ngay khám mục rộng đầy rốt miền tê sẽ phải chăm mơ mơ tùm rõm đức nhưng mà chạy chẳng tùm rõm đó thằng ngay tìm rõm buồn á mình đừng nẹn nào rút môn nẹn nào thế nè tôi muốn nói thằng ngày tiếp tục buồn rồi thằng ngày ní ha ở vây đây bọn tục môn chính kế á cứ thề từ lời tiệp bằng rồi thằng ngày á là bóp cầm môn sai nè để bọn tục môn chính kế thề từ lời tiệp bằng chẳng ở rồi hình mình hiếng cứ ai nên nó cả đọc luôn hỏi bàn lấy chữ thì mình hiếng bàn lấy chữ hai môn sai nó tục chất còn tại thả hình mình hiếm mình ai mang tới bữa tết nạp xe bà này nè bên tai cứ nơi khi nào cả mới hay thả mình bạch cái rộng màu bị bạ thì hai mươi tiết chuôn là rồng nè lúc chuôn là rồng lúc chuôn là rồng đây chia như ở đom đôi chia ở đom sài tô ngày mùa nút ban rồi khuôn đại hỏi ban chữ từ đó bữa tết thay hỏi chẳng còn rồi khuôn quá thôi nè buồn năng rồi khuôn này bọn này bà ban học các chữ che hao nông ca phô phò mồi mờ khơi ta quạt miên mau thả chữ bật bật quạt á bọn nó sờ chật na hay đây ấy sờ bài chật về đại chữ tới chia ban là bật cam chia gặp chia ban đấy bộ âm quân ở phía bên kế nằm chia yếm chia ban nơi thái được có trong tập chia ban nơi Singapore tại phần tai bộ quạt tập bên này tầm lạ ca đấy na miên áo ca nực nông ca đại ban tập chia ban nơi Singapore nơi Malay thế bộ nực cao ca khloam mờ rồi bọc crua sa mẹ từng ngon phải ca hôn sai từng ngon nâng bộ kịch kết ha bộ ông này hãy anh cùng ban chư phân nâng hãy dục lấy chọn rụt chân bị anh ngào xót ná ok phá lì phá lên ọc cứng chạy phá
ជាការពិតណាស់អរគុណចន្ទធីវ៉ាន់ល្អអមអូខេអមអេសនីលុយពីពេញវ៉ាន់អាចនេះសន្តានាហើយលោចាគឺសង្ឃ័យសួស្តីបងអរគុណច្រើនចឹងហើយបានខ្ញុំចង់ថាអញ្ចែខ្ញុំអាណិតអ្នកដែលចូលជេរខ្ញុំដល់អានឹងខ្ចល់អីហ្នឹងណាខ្ញុំអាណិតណាមើលទៅថាគេអាធំធំនោះណាគេរកទីទួលសុវត្ថិភាពហើយហើយយើងត្រឹមតែជាចៃអង្វាតគេទេគេមិនទុកឲ្យនៅទុំក្បាលគេទេត្រូវចាំអញ្ចឹងមើលកន្លែងណាមានសុវត្ថិភាពដែរទៅកុំចេះតែចេញមកហ៊ានតែពីតាពីពេកណាពួកអានោះមានលុយផងមានអំណាចផងមានកភ្លើងយន្តផងមានរថក្រោះផងណាមានអីណាមានយន្តហោះស្អីខ្នាតធំផងណាគិតមើលតែប៉ុណ្ណេះទៅណាមិនទាន់ដល់ថ្ងៃទី9ផងក៏ភ័យឡើងញាត់ជើងតតាត់ទៅហើយគ្រាន់តែគេបង្ហាញម្រាមដៃ9ហ្នឹងភ័យនឹងបាក់ស្បាតគ្រប់គ្នាទៅហើយអូចូលទៅមុំដល់ថ្ងៃទី9នោះមិនម៉េចទៅពួកធំធំនោះបរុតវារត់បែងចែកជើងខ្ចាត់ខ្ចាយគ្នាឲ្យចូលឯងនោះស្អីមកអាសវឹងបានអាសវឹងពីសវឹងសោះហ្នឹងខំប្រឹងព្រុសម្លេះណាគេបោះឲ្យអាបោះអាអាឆ្អឹងគ្រាន់តែអាឆ្អឹងសម្រាប់ទិញឲ្យឆ្កែស៊ីបោះស៊ីតិចតិចសោះហ្នឹងគេមិនស្មើនឹងគេចិញ្ចឹមឆ្កែគេផងហ្នឹងមកគេចិញ្ចឹមឆ្កែគេឆ្កែគេមួយថ្ងៃយ៉ាងអន់ហ្នឹងក៏ស៊ីសាច់2គីឡូឯដែរណាតែឯងនេះត្រឹមតែអាកតិចសាច់ពីឆ្កែសល់តិចតិចគេបោះឲ្យស៊ីសោះធ្វើឯងក្អេងក្អាងធ្វើឯងដូចឯងហ្នឹងមានក្បាល100អញ្ចឹងចេញមកឈប់បានឈប់ទៅត្រូវគិតពីអនាគតកូនចៅខ្លួនឯងចំណងក្រោយទៅណាអូខេអង្គទៅតែអត់គំនិតអាចតែចង់បាត់សុស្ដីចាសុស្ដីអូខេអរតនាសុស្ដីកូនម៉ាក់តែនេះឆ្នាំ1970ហ៊ុនសែនគឺជាខ្មែរក្រហមគណៈបកប្រជាជននេះឯងហើយនាំចូលយួនឈ្លានពានកម្ពុជាបង្កើតខ្មែរក្រហមពេញប្រទេសសម្រាប់ខ្មែររាប់លាននាក់ពេលនោះក៏មានក្រុមហ៊ុនសែនចូលរួមនៅអង្គើកូខៅនោះដែរគឺគេបានចងក្រងគេបានក្នុងឯកសារជាច្រើនគឺបានលាតដាងហើយអាចដោយសារតែកើតដែលมันអាចបិទបាំងនៅទង្វើមនុស្សទង្វើខុសខើរបស់ខ្លួនរបស់ហ៊ុនសែននឹងបាននឹងហើយទើបធ្វើឲ្យប្រជាពលរដ្ឋនេះបានភ្ញាក់រលឹកច្រើនហ្នឹងណាបើសិនជាហ៊ុនសែនបិទបាំងទង្វើខុសខើទាំងអស់នោះបានប្រហែលជាប្រជាពលរដ្ឋថ្ងៃនេះមិនទាន់ភ្ញាក់រលឹកទេតែដោយសារតែការដែលបិទបាំងនៅទង្វើខុសខើសម្រាប់មនុស្សជាតិដែលក្បត់ជាតិរបស់ហ៊ុនសែននេះបានត្រូវលាតត្រដាងធ្វើឲ្យគ្រូសាខ្មែរគ្រប់ស្រទាប់អាណត្តិទាំងអស់គាត់បានមើលឃើញគាត់បានដឹងទាំងអស់ហើយអញ្ចឹងគាត់ច្បាស់ក្នុងចិត្តហើយថាតើគាត់ត្រូវដើរផ្លូវណាតើគាត់ត្រូវជ្រើសរើសជនក្បត់ជាតិឲ្យធ្វើជាមេដឹកនាំរបស់គាត់ដែរឬទេអញ្ចឹងគាត់ដឹងខ្លួនឯងថាមិនអាចទេដល់ពេលដែលគាត់ដឹងប៉ុណ្ណេះហើយទើបធ្វើឲ្យរបបនេះទោះបីជាមានអូវរត់ក្រោះទៀតក៏មិនអាចទប់ជើងទប់កម្លាំងមហាជនរបស់ប្រជាពលរដ្ឋបានដែរលីលីចា Hello hello beautiful ខ្ញុំលោកណាចាសស្ដីណាមិនដែរអរគុណចាសតែសម័យគ្រូសាខ្ញុំមានពុកម៉ែបងកំពុងមើលឡាយបងថាហេតុអ្វីបងនៅក្មេងចេះម្ល៉េះសូមគ្រូសាអរគុណច្រើនអ្នកទាំងអស់គ្នាក៏ចេះដូចគ្នាដែរណាខ្មែរយើងទាំងអស់គ្នាមានភាពវៃឆ្លាតមានការយល់ដឹងច្រើនណាស់ប៉ុន្តែគ្រាន់តែគេមិនអោយយើងបើកនៅលំហនេះភាពចេះដឹងរបស់យើងយកមកប្រើតែទៅឯងតែចាប់ពីពេលនេះទៅយើងត្រូវហ៊ានយកវាមកប្រើទាំងអស់គ្នាដើម្បីអីដើម្បីកិត្តិយសគ្រួសារខ្មែរទាំងអស់គ្នានៅលើឆាកអន្តរជាតិថ្ងៃក្រោយមិនមែនយើងគ្រាន់តែផ្លាស់ប្ដូររបបនេះហើយឲ្យនៅដដែលដដែលពេលដែលយើងផ្លាស់ប្ដូររបបនេះហើយយើងធ្វើឲ្យកម្ពុជាមានកិត្តិយសឡើងវិញធ្វើឲ្យកម្ពុជារីកអណ្ដែតលើពិភពលោកឲ្យគេទទួលស្គាល់ថាប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរគឺជាប្រជាពលរដ្ឋដែលល្អហើយមានភាពវៃឆ្លាតហើយពូកែកុំឲ្យគេមើលងាយបានទៀតណាកុំឲ្យគេមើលស្រាលគ្រួសារខ្មែរទៅប្រទេសណាឬចូលទៅកម្ពុជាគេមិនចង់ស្គាល់ផងណាខ្មាស់គេឈឺចាប់ទេអាឡ័យធំទេណាអាឡ័យធំណាអូខេត្រាអាថៃឡំហេឡូមីលក្ខណៈជាសុខឯងលេខឆាសូរីអមឡេតមួយអរគុណណាមីអត់ដៃទេទៅមង្គលហ៊ុនសែនឆ្លាតខាងលក់ខាងលាក់លុយរីអាយដឹកនាំប្រទេសវិញសេរ៉ូលេខដាក់គ្មានអូខេទៅនេះសិនអាតាណាគុតឡែកអរគុណចាស់បងអរគុណបងអាអង្គរអឺសញ្ញាអាឈាមស្រែកស្បែកហៅហើយពេលនេះអាក្បត់ជាតិបាបកម្មច្រើនណាស់នេះននអានេះននជាការប៉ុណ្ណាបងស្រីអង្គរឆានពី3ចន្ទចន្ទជំនីសិងសួស្តីបងស្រីដល់វាទៅអង្គរបងជាអ៊ីនបងស្រីថ្ងៃទី29ឬថាហ៊ុនសែនដោះលែងកំសខាតើពុតទេខ្ញុំមិនទាន់ហ៊ានជឿជាក់ទេបងណាយើងចាំមើលទាំងអស់គ្នាទៅណា
ចន្ទធីបានស្ដាប់មកមានកំឡងមកមានកំឡងមកអីគេអូនមានកំឡងមកគុនមកក៏មានអ្នកឆ្ងល់ថាបើហ៊ុនសែនជាមេឃាតករប្លន់កម្ពុជាខ្លួនឯងកាត់ទឹកដីឲ្យយួនក្បត់ជាតិមិនដាច់ក៏នៅរស់យូរម្លេះប្រាប់គាត់ថាដោយសារអីបានជាហ៊ុនសែនរស់នៅយូរហ៎ដោយសារតែយើងទាំងអស់គ្នាមិនមានឱកាសបកអាក្រាតដោយសារយើងទាំងអស់គ្នាមិនមានឱកាសនៅក្នុងការផ្លាស់ប្ដូរណាដោយសារតែយើងទាំងអស់គ្នាមិនបើកនៅភាពរងមមរបស់ខ្លួនយកមកប្រើទៅតែឥឡូវនេះយើងចេះប្រើវាយើងទៅតែនឹងចេះបើកលំហចិត្តខ្លួនឯងថាតើខ្លួនឯងកំពុងតែតម្រូវការស្រែកឃ្លានអ្វីគឺស្រែកឃ្លានការផ្លាស់ប្ដូរស្រែកឃ្លាននៅប្រទេសមួយដែលមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដដែលមានយុត្តិធម៌ពិតប្រាកដទៅតែឥឡូវនេះយើងទៅចេះដល់អញ្ចឹងទៅទៅបានធ្វើឲ្យវាស្ទើរតែចង់យឺតពេលទៅហើយហេតុអីបានថាចង់យឺតពេលគេបំផ្លាញទាំងអស់ហើយហ្នឹងណាយើងគិតមើលធនធានធម្មជាតិសំបីតែអីខ្លះអានៅក្នុងទឹកអានៅក្នុងដីអានៅលើដីណានៅលើភ្នំក៏អស់ទាំងទន្លេទន្លេហេតុអីបានខ្ញុំថាទន្លេក៏អស់ដែរទេទន្លេពីមុនគឺមានការដែលធ្វើឲ្យទឹកទន្លេប្រើសម្រាប់ប្រជាពលរដ្ឋហើយទន្លេអត់មានការដែលបាក់ដីច្រើនទេធ្វើឲ្យប្រជាពលរដ្ឋនឹងកើននៅទំហំដីពីមុនប្រជាពលរដ្ឋដែលមានផ្ទះនៅជួរមាត់ទន្លេណាដីគាត់ធ្លាប់តែនៅត្រឹមតែ30ម៉ែត្រទេនៅបានមួយឆ្នាំពីរឆ្នាំដីគាត់នឹងអាចវែងរហូតដល់ទៅ100ម៉ែត្រជាង100ម៉ែត្រអីនោះគាត់អាចដាំជាចម្ការណាគាត់ធ្វើជាចម្ការដំណាំធ្វើជាកសិកម្មបានទាំងច្រើនព្រោះដីល្បាប់វាធ្វើបង្កផលឲ្យយើងដាំដំណាំបានមានជីជាតិល្អខ្លាំងណាស់ប៉ុន្តែទន្លេណាគេលក់ទន្លេមេគង្គទៅឲ្យក្រុមហ៊ុនទៅលក់ឲ្យចិនលក់ឲ្យជាមួយនឹងយួនធ្វើអីធ្វើទំនប់វារីអគ្គិសនីទប់ទឹកទន្លេពេលណាដែលទឹកតិចគេទប់ស្តុកសម្រាប់ប្រើប្រាស់សម្រាប់គេពេលដែលខែទឹកច្រើនគេបើកមកឲ្យលិចលង់យើងណាជាកំហុកធ្វើឲ្យយើងលំបាកហើយពេលដែលទឹកតិចគេបិទកុំឲ្យទឹកហូរចូលកុំឲ្យត្រីហូរចូលធ្វើឲ្យត្រីនៃការហូរចូលនៅក្នុងប្រទេសរបស់យើងមានការថយចុះហើយអាត្រីដែលរស់នៅក្នុងតាមដងទន្លេមេគង្គហ្នឹងវាត្រូវអស់ទឹកអស់អីនៅក្នុងអន្លង់វាមិនអាចរស់បានវាស្លាប់ដូចជាត្រីផ្សោតនៅក្នុងខេត្តកោះចេះអញ្ចឹងណាព្រោះអារបស់នឹងគឺជារបស់កម្រប៉ុន្តែហេតុអីបានជាធ្វើឲ្យខ្មែរបាយដល់ដំណាក់កាលនេះដោយសារអីដោយសារផលប្រយោជន៍ក្នុងអំពើពុករលួយដោយសារតែភាពថោកទាបនៃការដឹកនាំរបបអក្បត់ជាតិហ្នឹងណាអានេះយើងមើលមកចំណុចមកចំណុចហើយមិនក៏ឲ្យមានការលក់សំបីតលក់ដីខ្សាច់លក់ដីទន្លេក៏វាលក់ដែររហូតដល់បាក់ដីបាក់ផ្ទះប្រជាពលរដ្ឋធ្វើឲ្យប្រជាពលរដ្ឋវេទនាលហេងលហាមជួបគ្រោះថ្នាក់ណាអាហ្នឹងមិនទៀតហើយចំណាយភ្នំប្រទេសគេគេមានតែកសាងភ្នំហ្នឹងការពារវាឲ្យជារបស់មួយដែលមានភាពតេទៀងផ្នែកទេសចរអាចរកចំណូលប្រភពចំណូលបានដោយចិញ្ចឹមប្រជាពលរដ្ឋខ្លួនឯងមកនោះស្រួលអានេះបង្កឲ្យចិនយកភ្នំយកលេសត្រឹមតែថាវាយភ្នំដើម្បីធ្វើផ្លូវជួយកម្ពុជាតែតាមពិតមុននៅក្នុងការវាយផ្លូវវាយភ្នំមួយមួយហ្នឹងគឺគេបានសិក្សាឲ្យថានៅក្នុងភ្នំហ្នឹងនៅក្នុងហ្នឹងវាមានរ៉ែអញ្ចឹងហើយគឺជាផលចំណេញដែលវារកឃើញថាផលចំណេញរបស់វាអាចយកបានគឺរ៉ែប៉ុន្តែសម្រាប់យើងដោយសារតែបច្ចេកវិទ្យានៃការយល់ដឹងកម្រិតនៅក្នុងការស្រាវជ្រាវរបស់យើងមានកម្រិតទាបដែលយើងអាចបានអាចដឹងថាប្រទេសកម្ពុជារបស់យើងភ្នំណាខ្លះយើងអាចដឹងថាភ្នំនេះមានរ៉ែអីភ្នំនោះមានរ៉ែអីដោយសារយើងអត់ដឹងព្រោះយើងអីយើងខ្វះនៅក្នុងការដែរយល់ដឹងផ្នែកបច្ចេកទេសដោយសារគេឲ្យយើងរៀនយល់ចេះអញ្ចឹងគេត្រឹមតែប្រទេសគេត្រឹមតែជាកំតិចហ្នឹងព្រោះគេមានការប្រណាំងប្រជែងគ្នាគេមានការបង្វឹកនឹងការបង្រៀនលើឆាកអន្តរជាតិគេប្រណាំងទីផ្សារនៅក្នុងការផ្នែកជំនាញឯកទេសផ្សេងផ្សេងខ្មែរយើងអត់ទេបាទអ្នកចេះដឹងហ្នឹងបាច់ទេតើតើលក់ក្បាលឲ្យវាទើបបានមានប្រាក់ខែស៊ីគ្រប់គ្រាន់បានមើលទៅថ្លៃធូររៀនចេះដឹងប៉ុណ្ណាក៏ដោយមិនអាចយកវិជ្ជាជីវៈពិតប្រាកដយកមកប្រើដោយប្រើនៅតាមអ្វីដែលចិត្តចង់បានទេតើតើលក់ក្បាលឲ្យពួកវាណាទើបអាចមានប្រសិទ្ធភាពដូច្នេះហើយធ្វើឲ្យខ្មែរមួយចំនួនដែលគាត់បានរៀនបានចេះដឹងរហូតដល់គាត់បានគេហៅថាបានអាហាររូបករណ៍ទៅរៀននៅប្រទេសបារាំងទៅរៀននៅសូវៀតទៅរៀននៅប្រទេសតាមផ្សេងផ្សេងគាត់អាចបានត្រឡប់មកប្រទេសកម្ពុជាវិញទេហេតុអីបានគាត់អត់ត្រឡប់មកប្រទេសកម្ពុជាទេព្រោះគាត់ថាបើសិនជាគាត់រៀនចេះហើយពេលត្រឡប់ទៅកម្ពុជា
គាត់មិនអាចយកចំណេះវិជ្ជារបស់គាត់រៀនលើឆាអន្តរជាតិនឹងយកទៅបណ្ដុះបណ្ដាលប្រជាពលរដ្ឋរបស់គាត់ឲ្យយល់ដឹងដោយប្រទេសគេបាស់នេះព្រោះអីបើសិនជាគាត់ទៅវិញមានតែបើចង់បានមានប្រាក់ខែឲ្យសមនឹងតម្លៃនៅក្នុងការតស៊ូរបស់គាត់ដែលគាត់រៀនបានចំណេះខ្ពង់ខ្ពស់ឲ្យយកទៅប្រើប្រាស់នៅប្រទេសកម្ពុជាព្រោះត្រាតែគាត់ចូលរួមជាមួយនឹងពួកអក្បត់ជាតិហ៊ុនសែនអានឹងអាចមានសុវត្ថិភាពប៉ុន្តែបើគាត់យកទៅប្រើដើម្បីជាភាពឯករាជ្យដើម្បីការឈឺចាប់ដោយសារគាត់មិនចង់ឲ្យរបបហ្នឹងធ្វើបាបប្រជាពលរដ្ឋដែលគាត់ដឹងថាប្រទេសគេមានលទ្ធិប្រជាធិបតេយ្យបែបណាមានសេរីភាពបែបណាមានការអភិវឌ្ឍបែបណាណាមានការផ្ដល់នៅតម្លៃនៅការងារនិងការសិក្សារបស់ប្រជាពលរដ្ឋគេបែបណាអីបែបណាគាត់ថាគាត់ទៅធ្វើអីណាសួរបងប្អូនទាំងអស់គ្នាដែលមួយចំនួនដែលគាត់នៅរស់នៅក្រៅប្រទេសដែលគាត់បានជាប់អាហារូបករណ៍មើលអ្នកខ្លះនៅបារាំងជាច្រើននៅបារាំងគាត់ថាខ្ញុំជួយចាប់ណាណាលក្ខណៈអើយខ្ញុំមិនមែនមកប្រទេសបារាំងទេដោយសារតែខ្ញុំជាគណៈបកប្រឆាំងហើយទេខ្ញុំជាអ្នករៀនជាប់អាហារូបករណ៍ណាខ្ញុំរៀនជាប់អាហារូបករណ៍បានមកដល់ប្រទេសបារាំងហើយខ្ញុំរៀនជាប់ខ្ញុំឃើញប្រទេសកម្ពុជាខ្ញុំស្រក់ទឹកភ្នែកព្រោះខ្ញុំគ្មានឱកាសជួយប្រទេសកម្ពុជាខ្ញុំដំបូងខ្ញុំមកទូគាត់ខ្ញុំថាអ្នកទាំងអស់គ្នាបានទៅរៀនទៅដល់ប្រទេសគេហើយហេតុអីក៏អ្នកទាំងអស់គ្នាមិនយកចំណេះដឹងរបស់អ្នកទាំងអស់គ្នាទៅជួយប្រជាពលរដ្ឋខ្លួនឯងគាត់ថាគាត់មានឱកាសជួយទេណាតើគេបើកឱកាសឲ្យពួកគាត់ធ្វើទេតើមានតែលក់ក្បាលឲ្យគេហើយលក់ក្បាលឲ្យគេគឺអត់បានប្រើវិជ្ជាជីវៈខ្លួនឯងដើម្បីឲ្យចំគោលដៅទេត្រឹមតែឲ្យអើតាមគេហ្នឹងគាត់ថាគាត់ទៅធ្វើអីតើគាត់សមចំណាយពេលវេលាដល់តស៊ូឲ្យភាពស្មោះត្រង់របស់គាត់សម្រាប់ចូលរួមក្បត់ជាមួយគេដែរទេគាត់មានចំណេះដឹងក៏ប៉ុណ្្នឹងដែរណាអានេះដែលគាត់យល់ឃើញដែរបងប្អូនគ្រួសារខ្មែរជាច្រើនដែលគាត់បានអាហាររូបករណ៍នៅក្រៅប្រទេសមិនមែនដោយអាហាររូបករណ៍ដោយហ៊ុនម៉ាណែតដោយកូនខ្មែរអាកូនណាមួយនោះទៀតគេខឹងរឿងថាលោកធីសមអាស៊ីនិយាយឡើងពីការមើលងាយនៅអីសញ្ញាបត្រអីណាណីរបស់គេនៅអាមេរិកណាណាគេមិនដឹងអីអានោះសិតតែក្រុមកូនរបស់ពួកអ្នកនៅក្នុងគណៈបព្វជិជនរបស់ក្រុមអកបតជាតិឯងសោះហ្នឹងធ្វើឯងចេញមុខមកណាបរិឆេទអីណាមករៀនមករៀនអញ្ចឹងសោះហ្នឹងណាអញ្ចឹងអត់កាន់មកកាន់ខ្មែរក៏ Stephen Alton អូនសែងទៅយួនអូនក្បាលរៀបចិត្តដល់ដីពេលមកដល់ខ្មែរវិញឲ្យក្រតើដាក់ខ្មែរអូខេអកកាការក្រៃបដូរពេលវេលាពីសំឲ្យកូនមកកូនខ្មែរស្ទើរទៅកែអីគេចេះមិនដែរអ្នកជួយឲ្យខ្មែររស់ក្បត់ជាទេអញ្ចឹងអ្ហ៎អញ្ចឹងរស់តទៀតអញ្ចឹងអូខេបងកើបងឡងអាស្រ័យត្រីនយោបាយរបស់ហ៊ុនសែនមើលទៅដូចចាប់ឆាយបញ្ចូលត្រឡោបអត់ចាប់ឈ្មោះមិនចូលត្រឡោបខ្ញុំកោតចិត្តអ្នកពួកអ្នកមានយកខ្លួនបៀតជាមួយមនុស្សពីលបែបហ្នឹងអូស្រ័យត្រីអកុនអេនសខេងអូខេអូខេអកកល្យាណដូមេដឹកនាំម្ដងមើលបានទេបានតាសំខាន់យើងចូលរួមបដូរទាំងអស់គ្នាមែនទេអូខេចាន់ជ័យបានមានកំឡុងសុំតោសរសេរលឿនពេកអូខេសកបានមានវិអេខេអាសអ៊ីនសខេងអូចៅសំធាកំបោសរសេរមកស្រីញ៉ាសុស្ដីដែរចង់និយាយថាចន្ទធីបានអ្នករត់តុកតុកស្ដាប់អសីសរៃគ្រប់គ្នាពួកគាត់យល់ដឹងច្រើនណាស់អរគុណច្រើនអូខេមកឡំនិយាយត្រង់ណាស់តាមពិតអ្នករត់អ្នកតុកតុកហ្នឹងណាខ្ញុំចង់បញ្ជាក់ថាបើអ្នករត់តុកតុកបើពីសម័យមុនគាត់នៅរត់លម្អរត់កង់លម្អលម្អកង់លម្អអីណាគាត់មិនសូវមានការយល់ដឹងទេដោយសារមិនសូវមានប្រភពព័ត៌មានប៉ុន្តែអ្នករត់កង់3អ្នករត់ម៉ូតូឌុបសម័យនេះភាគច្រើនគឺគាត់ចូលជាសមាគមគាត់មានសមាគម idea មានសមាគមអ្នកដែលសមាគមធៀងខ្នោតអីហ្នឹងទៅណាដើម្បីអីដោយសារតែគាត់ចងក្រងគ្នាកុំឲ្យគេធ្វើបាបពួកគាត់ហើយពួកគាត់ត្រូវការពេលដែលមានបញ្ហាគាត់មានអង្គការមានអ្នកដែលជួយខ្លំមើលពួកគាត់ហ្នឹងមានសុវត្ថិភាពជាប្រព័ន្ធណាអញ្ចឹងគាត់អត់ល្ងងទេគាត់មានការបណ្ដុះបណ្ដាលក៏បានច្រើនទៀតផងពួកគាត់ឥឡូវហ្នឹងខ្មែរយើងឥឡូវឆ្លាតច្រើនណាគឺគាត់មានការយល់ដឹងខ្ញុំនិយាយត្រង់ណាអរគុណខ្ញុំគេហ្នឹងចាំថាហេ
ចំនួនសិហាល្អណាស់កូនអរគុណម្ដងបើទុកឲ្យកូនសែងទាំងនាំទៀតដឹងតែរលាយហើយបើមិនរលាយមិនកើតបងប្អូនគិតតែមើលទៅណាភ្នំវាយយកអស់ណាវាយយកអស់ហើយគឺគេរុងយករ៉ែទៀតហើយគេយកអាភ្នំឯងហ្នឹងយកមកធ្វើផ្លូវឲ្យឯងបន្តិចបន្តិចសោះហើយយកធ្វើផ្លូវហ្នឹងយកមកដេញថ្លៃតគ្នាណាអាភាពមានគុណភាពខ្លាំងទៅជាអត់គុណភាពគេស៊ីលុយនៅលើលុយជាតិរបស់យើងទៀតគឺលុយគម្រោងជាតិលុយគម្រោងពេលដែលគេធ្វើផ្លូវធ្វើអីគេចាយគម្រោងលុយជាតិហើយដល់ពេលចាយគម្រោងលុយជាតិយកលុយទៅចាយគ្នាស៊ីហើយវាធ្វើឲ្យពុកអាលុយហើយធ្វើឲ្យកម្រិតនៃការដែលធ្វើផ្លូវហ្នឹងគឺមានកម្រិតតិចបំផុតទេគឺបានន័យថាអត់គុណភាពហើយអត់គុណភាពហើយត្រូវបានគេស៊ីរ៉ែរបស់យើងឡើងអស់អាលីងពីក្នុងដីទៅទៀតហើយយកលេថាយើងគេធ្វើគេយកភ្នំហ្នឹងដើម្បីវាយយកថ្មដើម្បីអីនោះគេជួយធ្វើផ្លូវយើងណាគេជួយធ្វើផ្លូវយើងគេមានគុណណាយកលុយជាតិទៅប្រើយករ៉ែមាសរ៉ែពេជ្ររ៉ែត្បូងរបស់យើងអស់ហើយហើយត្រូវហៅគេថាអ្នកមានគុណទៀតហេមើលឆ្លាតទេឆ្លាតណាឆ្លាតមែនទេណាឆ្លាតជាកំបោចំណុចពិសេសរបស់បងស្រីល្អល្អណាស់អរគុណច្រើនធៀងកំបោអរច្រើនអូខេបងជុនសុស្ដីអូនដាក់ហ៊ុនសុផាពិសេសអរគុណណាតាអារ៉ាតុងពេញឆេងហាយអូខេអរគុណសេរីសុស្ដីហេសេរីសុស្ដីអានញៀនអាសុខហេងពីសារគ្រូចុះស្ដីបងស្រីសុខសប្បាយទេបងស្រីតើបងស្រីនិយាយថ្ងៃនេះទីប្រមាណសុំទោសបងស្រីគេមកទីប្រមាណមិនបងខ្ញុំមិនយល់ថ្ងៃនឹងនិយាយទីប្រមាណមិនទៅតែនេះឥឡូវនេះហ៊ុនសែននឹងបពួកបានកាត់ទឹកដីខ្មែរ4ខេត្តបញ្ចូលទៅជាត្រីកោណមាសមានឡាវ4ខេត្តយួន4ខែទឹកដីដឹកនាំដោយយួនជាប្រធាននេះហើយជាអំពើក្បត់ជាតិទាំងចាញ់បោកយួនទៀតហើយអាលាវក៏ចាញ់បោកយួនដូចគ្នាអាតំបន់ត្រីកោណមាសនេះណាឈ្មោះគឺជាលក្ខណៈមួយហៅថាជាតំបន់សេដ្ឋកិច្ចសម្រាប់នៅក្នុងការរកស៊ីក្នុងអ្នកដែលនៅក្នុងតំបន់ត្រីកោណមាសដូចជាលក្ខណៈហៅថាប្រជាពលរដ្ឋដែលរស់នៅក្នុងខេត្តដែលគេកាត់ចូលនៅក្នុងតំបន់ត្រីកោណមាសនឹងឯងប៉ុន្តែរូបភាពឈ្មោះគេនិយាយបែបហ្នឹងប៉ុន្តែបើតាមការពិតរបស់គេគឺគេបានកាត់ខេត្តហ្នឹងឲ្យយួនហើយហើយអានេះបានតែចូលនៅស្របច្បាប់ទៅហើយត្រូវចាំណារត់ព្រំដែនក៏ដោយបើសិនជាយួនមកនៅក្នុងទឹកដីខ្មែរគឺអូខេប៉ុន្តែបើខ្មែរតែហ៊ានឆ្លងដែនទៅរស់នៅទឹកដីយួនកុំសង្ឃឹមឲ្យសោះมันមានទេហើយសួរមើលតំបន់ត្រីកោណមាសតើប្រជាពលរដ្ឋខ្មែរកំពុងដែលរស់នៅទីនោះឥឡូវហ្នឹងគាត់យ៉ាងម៉េចទៅហើយប៉ុន្មានគ្រួសារដែលគាត់នៅរស់នៅក្នុងតំបន់ត្រីកោណមាសដែលមានចូលនៅក្នុងតំបន់ដែលគេចុះកិច្ចព្រមព្រៀងដែលតាមពិតគឺជាការដែលកាត់ដីឲ្យយួននោះសួរមើលមើលមានប្រមាណដែរយួនបានជញ្ជូនគ្រួសារវាយកមករស់នៅលើទឹកដីខ្មែរដែលកាត់ចូលក្នុងតំបន់ត្រីកោណនោះឡើងហៀទៅហើយណារហូតដល់អាតំបន់ហ្នឹងអាតំបន់ត្រីកោណនោះទៀតដែរយួនមកនៅហ៎មិនត្រឹមតែតំបន់ត្រីកោណទេអានេះគ្រាន់តែរូបភាពឲ្យអន្តរជាតិឲ្យប្រជាពលរដ្ឋខ្មែរនោះស្ងប់ចិត្តតែប៉ុណ្ណោះគេប្រើឈ្មោះនៅក្នុងការទូតតែប៉ុណ្ណោះទេប៉ុន្តែតាមការពិតនោះមិនមែនត្រឹមទេគឺគេវាស៊ីដាច់គ្រប់ជ្រុងតែហើយអានឹងហើយដែលវាកំពុងតែបារម្ភថាបើសិនជាអំណាចរបស់ហ៊ុនសែនចប់អ្វីដែលយើងត្រូវធ្វើមកវិញវាខាតអញ្ចឹងយួនវារអស់ចិត្តឥឡូវនេះវាប្រកាសឲ្យថាវានឹងមកបង្រៀនខ្មែរបន្តទៀតមែនទេចុះបរៀន40 50ឆ្នាំហើយបរៀនអត់ចេះទេពួកអបកាច់បរៀនយូរហើយពីមុនគិតថាចេះហើយគិតថាឆ្លាតហើយតែឥឡូវនេះដោយសារតែខ្មែរនោះបានបំបាច់រូបមន្តនៃមេរៀនរបស់យួនអស់ទៅហើយឥឡូវនេះខ្មែរឆ្លាតជាងវាឆ្ងាយណាស់អញ្ចឹងវាភ័យអញ្ចឹងគេត្រូវបង្រៀនបែបណាដើម្បីឲ្យខ្មែរហ្នឹងមិនអាចងៀមរួចតែទៅអត់រួចទេចង់បង្រៀនបែបណាក៏មិនអាចរួចដែរអញ្ចឹងបានប្រាប់ហើយថាបណ្ដឹងខ្លួនពេចបំបាច់ឡៃឡុងផ្ទះឡៃឡុងទ្រព្យសម្បត្តិឡៃឡុងអាជីវកម្មអីឲ្យហើយទៅកុំឲ្យសល់តាលីអូប្រយ័ត្នអត់មានអីវិញយកទៅផ្ទះណាប្រយ័ត្នសល់តាលីអូនេះក្នុងការប្រដំផ្ញើរបស់ក្នុងនាមខ្ញុំជាខ្មែរមួយរូបអត់ថាអពុណរបស់ជស្តីពីកតមកងវិធីលំអមកៅឈូកមិនរំសុខមបានអពុណអត់ថាពលរបស់ជស្តីបងស្រីជស្តីដែររបស់អពុណតាណាជួបគ្នាថ្ងៃទី9អូខេ
ឈិញលេងសំដីមកហ៊ុនសែនទៅប្រទេសឆែកទិញចាស់ចាស់ទុកបាញ់ខ្មែរប៉ុន្តែឆែកទិញយន្តហោះទំនើបពីស៊ុយអែតគ្រាន់តែជារឿងដែលនៅក្នុងរូបភាពតែប៉ុណ្ណោះអានេះគឺជារូបភាពបំផន់ភ្នែកយើងតែប៉ុណ្ណោះទេទៅនឹងគឺទៅរកកន្លែងទីទួលមានសុវត្ថិភាពទេមិនមែនទៅឲ្យគេមើលមកថាខ្លួនទៅទិញកំភ្លើងទិញអីចឹងថាអូខ្លួនឯងនឹងបង្ក្រាបហើយខ្លួនឯងនឹងបង្កសង្គ្រាមហ្នឹងហ៊ុនសែនមិនអាចធ្វើទៅបានទេបើមិនចុះហ៊ុនសែនចង់ធ្វើសង្គ្រាមហ៊ុនសែនបាញ់សម្លាប់ប្រជាពលរដ្ឋខ្មែរតាំងពីឆ្នាំ2013 14មកម្លេះណាហេតុអីបានខ្ញុំថាអញ្ចឹងបើហ៊ុនសែនអាចធ្វើបានហ៊ុនសែនសម្លាប់តាំងពីពេលនោះហើយមិនបាច់ចាំឲ្យដល់ពេលវេលារយៈពេលដល់ឆ្នាំ2019នោះទេព្រោះហ៊ុនសែនខ្លាចរញើតរអាមិនហ៊ានធ្វើដោយសារដឹងច្បាស់ថាខ្លួនឯងកំពុងទៅរំលោភនឹងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991គឺថ្ងៃ23តុលានោះយ៉ាងធ្ងន់ធ្ងរហើយកាលណាបើហ៊ុនសែនហ៊ានតែធ្វើម្ដងទៀតគឺស្មើនឹងចូលគុកដោយស្វ័យប្រវត្តិមិនបាច់ចាំមានការដែលຕົកពេលយូរអញ្ចឹងទេអញ្ចឹងហ៊ុនសែនអត់ហ៊ានធ្វើទេព្រោះដឹងច្បាស់ណាស់ថាប្រទេសកម្ពុជាមិនអាចមានសង្គ្រាមទេហើយហ៊ុនសែនក៏បានចូលរួមនៅក្នុងសមាជិកអាស៊ានកាលណាសមាជិកអាស៊ានហេតុអីបានគេបង្កើតជាអាស៊ានទេក្នុងនាមអ្នកចូលជាសមាជិកអាស៊ានមិនន័យថាអ្នកទាំងអស់នោះហើយគឺមិនត្រូវការសង្គ្រាមទេអ្នកនៅក្នុងសមាជិកអាស៊ានទាំងអស់មិនអាចឲ្យប្រទេសរបស់ខ្លួនក្លាយជាប្រទេសដែលមានសង្គ្រាមទេណាត្រូវចូលចំណុចទាំងអស់ហ្នឹងអញ្ចឹងការដែលធ្វើឲ្យមើលមកប្រជាពលរដ្ឋអូខ្លាចណាស់តាមពិតបោកលែងបានខ្ញុំបញ្ជាក់ណាគឺបោកលែងបានតែប៉ុណ្ណោះឯងតែនៅមានមនុស្សម្លងខ្លៅមួយចំនួនតូចតែប៉ុណ្ណោះដែលនៅភ្លើធ្វើតាមមកគាត់ហ៊ុនសែនដើរកំរាមកំហែងប្រជាពលរដ្ឋទាំងអត់ដឹងថាខ្លួនឯងកំពុងតែជួបគ្រោះទេហ៊ុនសែនគេមិនបាននៅរងទុកជាមួយនឹងឯងដែលជាមនុស្សកប៉ិចកប៉ុកដើរធ្វើឲ្យថាខ្លួនឯងកំពុងតែមានខ្សែក្រាស់ដើរកំរាមគេមើលទឹកមុខគេធ្វើដូចជាពួកអង្ការផ្នែកមនុស្សនៅសម័យអពរណាតាមពិតភ្លើសតហើយសម័យហ្នឹងហើយនៅមានមនុស្សភ្លើបែបហ្នឹងទៀតណាគឺកំពុងតែយកកទៅជាប់អន្ទាក់ខ្លួនឯងតែពួកនោះគេអត់បានធ្វើអញ្ចឹងទេគឺគេរត់ទៅរកកន្លែងទីទួលសវត្ថិភាពដូចខ្ញុំបញ្ជាក់អញ្ចឹងគឺទៅរកសេចក្តីជាតិឲ្យកូនចៅរបស់ខ្លួននៅតែប៉ុណ្ណោះឯងហើយទី2ទៀតគឺដើម្បីឲ្យប្រទេសទាំងអស់នោះធ្វើម៉េចការពារសវត្ថិភាពនៅលុយហើយនឹងទ្រព្យសម្បត្តិដែលហ៊ុនសែនបានក្បត់ជាតិដែលបានយកទៅផ្ញើនៅក្នុងប្រទេសជាច្រើនទាំងអស់នោះមិនមែនជារឿងដែលហ៊ុនសែនទៅទិញអាវុធថាអត់ថាខ្លួនឯងខ្លាំងទេឥឡូវនេះប្រាប់ឲ្យអង្គការអង្គភាពប្រឆាំងអំពើពុករលួយលើជនផ្ដាច់ការលើពិភពលោកគេបានដាក់សំណើទៅប្រទេសទាំងអស់នឹងហើយឲ្យសាររើថាត្រូវតែបញ្ជាក់ពីការពុតឲ្យគេបានដឹងណាគេបានជំរុញឲ្យព័ត៌មាន Reuters ចេញមកតាបងប្អូន Translate មើលទាំងអស់គ្នាទៅមិនមែនខ្ញុំចេះតែនិយាយទេចាំទៅខ្ញុំជាព័ត៌មាននឹងទៅឲ្យបងប្អូនបងប្អូនយកកម្មវិធី Down App នៅ App មួយដែលហៅថា App Translate ហ្នឹងអង់គ្លេសខ្មែរ Translate ទៅបងប្អូននឹងច្បាស់ជាងខ្ញុំទៅទៀតអូខេលេញញ៉ាំថាក្តីវិទ្យាកម្មកោសថៃពិតប៉ុណ្ណាអរតនសោកអូខេអាសិងិតជាកាប៉ុណ្ណាខ្ញុំធ្វើការនៅអាមេរិកប្រាប់គេថាខ្មែរគេមិនស្គាល់ទេស្គាល់តែវៀតណាមតែប៉ុណ្ណោះខ្ញុំមកដល់ហ្វីលីពីនដំបូងគេសួរថាអ្នកឯងជាអ្នកណាខ្ញុំថាខេមបូឌាគេថា what I don't know ខេមបូឌាខ្ញុំថា I'm Cambodia Cambodia language ខ្មែរ Oh Cambodia Say yes Oh គេថាគេមិនចង់ជឿគេមិនចង់ជឿទេមានអារម្មណ៍បែបណាដែរពេលដែលលឺអញ្ចឹងគេថាគេស្មានតែខ្ញុំនឹងគឺជនជាតិយួនជនជាតិកូរ៉េជនជាតិតៃវ៉ាន់ជនជាតិចិនគេថាអញ្ចឹងខ្ញុំថា No I'm Cambodia I'm from Cambodia ហើយខ្ញុំនៅទីនេះខ្ញុំបានប្រើនៅលក្ខណៈមិនហៅថាគុណធម៌គុណធម៌និងសីលធម៌របស់ខ្ញុំដើម្បីឲ្យគេស្គាល់ថាខ្មែរគឺជាមនុស្សដែលមានទឹកចិត្តមិនមែនជាមនុស្សដែលមើលនឹងភ្នែកទេឃើញមានចាស់ទុំអីលំបាកដើរឆ្លងអីខ្ញុំជួយហើយឃើញក្មេងក្រីក្រអីលំបាកអីចឹងអ្វីដែលខ្ញុំជួយបានគឺខ្ញុំជួយខ្ញុំធ្វើឲ្យគេឃើញថាយើងមិនមែនជាខ្មែរដែលអត់កំណើតទេអត់ឲ្យគេដៀលថាពួកខ្មែរនេះហេតុអីក៏គ្មានកំណើតអញ្ចឹងជាមនុស្សដែលអត់ចិត្តអត់ឲ្យអត់ទេខ្ញុំនៅទីនេះទៅកន្លែងណាក៏គេអាចស្គាល់ខ្ញុំដែរគឺគ្រាន់តែឃើញខ្ញុំក៏គេសប្បាយចិត្តដែរក៏គេញញឹមដែរគេដឹងថាយើងជាខ្មែរបាត់ទៅហើយអញ្ចឹងខ្ញុំក៏មានមោទនភាពដែរព្រោះខ្ញុំអត់ឲ្យឈ្មោះខ្មែរស្អុយដោយសារខ្ញុំទេណាប៉ុន្តែមានខ្មែរមួយចំនួនរៀងចរិតថោកដែរវាពិបាកអញ្ចឹងវាខុសគ្នាតិចប៉ុន្តែសំខាន់យើងព្យាយាមធ្វើល្អឲ្យបានច្រើនទៅអញ្ចឹង
អរិយធម៌សិលធម៌របស់យើងហ្នឹងវានឹងជៀបនៅក្នុងអារម្មណ៍អ្នកផ្សេងដែលគេបានស្គាល់យើងពិតប្រាកដមិនមែនត្រឹមតែស្គាល់យើងសំខាន់ឲ្យគេស្គាល់នៅអ្វីដែលហៅថាពាក្យថាខ្មែរឲ្យវាមានតម្លៃកុំឲ្យវាអាប់អោនតម្លៃខ្លាំងពេកណាអ្នកខ្មែរចាំតែខ្ញុំចិត្តងងបងអសុគន្ធាបងផៃផៃអាបបផួងអាមួយអាសុស្ដីណក់អរគុណច្រើនសម្លាញ់អាស័យខ្មែររស្មីមានត្រាត់ញាក់ក្រហមសុស្ដីបាទសុស្ដីមកព្រៃបងផោអាភមីនអាអាផខ្មែររៀបអេនហើយទៀតសុផលលោកគ្រឿងសង្ហារឹមអូនគិតមើលទៅគ្រាន់តែនៅភ្នំភ្នំឡុងខេត្តព្រះវិហារតាមខ្ញុំចិនយកមាសរាប់សិបតោនហើយអូនខ្ញុំជឿបងខ្ញុំបានទៅខេត្តព្រះវិហារម្ដងគត់សម្រាប់ខ្ញុំណាខ្ញុំបានទៅខេត្តព្រះវិហារទៅលេងប្រាសាទព្រះវិហារម្ដងគត់សម្រាប់ជីវិតខ្ញុំតាំងពីតូចរហូតដល់ធំបានបងប្រុសរបស់ខ្ញុំមួយដែលគាត់ឲ្យខ្ញុំបានទៅស្គាល់ខេត្តព្រះវិហារហើយខ្ញុំបានលឺសម្ដីរបស់កងទ័ពនៅខេត្តព្រះវិហារដែលគាត់បានចង្អុលប្រាប់ថាតំបន់ខ្លះនៅក្នុងតំបន់ខេត្តព្រះវិហារហ្នឹងត្រូវបានចិនគ្រប់គ្រងហើយខ្ញុំសួរថាហេតុអីបានជាត្រូវឲ្យចិនគ្រប់គ្រងហើយគេប្រាប់ទៀតថាកន្លែងដែលចិនគ្រប់គ្រងគេមិនឲ្យកងទ័ពណាចូលមិនឲ្យខ្មែរណាចូលទេណាគឺតំបន់នោះគឺតំបន់ដែលមានទ្រព្យហើយមានព្រៃឈើល្អល្អថ្លៃថ្លៃប៉ុន្តែគេគាត់នឹងប្រាប់ថាតំបន់នោះគឺគេដាក់ផ្លាកថាតំបន់គ្រោះថ្នាក់អញ្ចឹងគេឲ្យកងទ័ពយើងចូលទេកងទ័ពនៅខេត្តព្រះវិហារជាអ្នកប្រាប់ខ្ញុំដែលផ្ទាល់តាជាខ្ញុំជម្រាបបងប្អូនឲ្យច្បាស់អញ្ចឹងបានន័យថាគាត់ឈឺចាប់គាត់ឈឺចាប់ណាស់ក្នុងនាមគាត់ជាអ្នកការពារជាតិតែត្រូវផលប្រយោជន៍ទ្រព្យសម្បត្តិជាតិត្រូវបានទៅលើជនបរទេសហើយគាត់ថាមិនមែនជាជនជាតិចិនត្រឹមតែម្នាក់ពីរនាក់ទេគឺនៅជាកញ្ចប់ប៉ុន្តែគេឲ្យយើងឃើញថាជារូបភាពមួយដែលគេនៅជាច្រើនទេគឺគេនៅលក្ខណៈមួយហៅថាជាសម្ងាត់ណាជាសម្ងាត់ទេគិតមើលថាអាហ្នឹងអីដែរអញ្ចឹងសួរថារឿងទាំងអស់ហ្នឹងកងទ័ពធ្វើតាមមុនសែនទៀតទេបើកងទ័ពគាត់ដឹងច្រើនជាងយើងទៅទៀតនោះហ្នឹងគាត់ដឹងច្បាស់ថាអ្វីទៅដែលគាត់គួរធ្វើអ្វីដែលគាត់មិនគួរធ្វើដែរហ្នឹងតបិតតែគាត់មិនមាន់ថាអូខ្ញុំត្រូវតែប្រកាសចូលរួមគាំទ្រលោកធានសំឡើងស៊ីដោយទាន់ដល់ពេលវេលាអញ្ចឹងមែនទេគឺអត់ទេគាត់ដឹងច្បាស់ណាស់ថាគាត់ត្រូវធ្វើអីពេលដែលថ្ងៃទី9ខែវិច្ឆិកាហ្នឹងគាត់នឹងចូលរួមជាមួយនឹងប្រជាជាតិចាំតែមើលទៅវិឆ័យសុស្ដីអ្នកអើយសុស្ដីមិនចាយលោកខៃនេះហើយនការជ្រេះស៊ីដៃរបស់អាចោយួនហូជីមិញចិត្តបានសម្រេចហើយតាមរយៈមិត្តភាពមើលឆ្នាំរវាងរបបហ៊ុនសែននិងយួនបើខ្មែរទាំងអស់គ្នាមិនប្រុងប្រយ័ត្នជ្រេះយួននិងស៊ីដាច់ខ្មែរអាផែនការជ្រេះស៊ីដៃនឹងគឺត្រូវហើយនៅក្នុងការដែរយុទ្ធសាស្ត្ររបស់គេគឺមានផែនការ A មានផែនការ B ណាប៉ុន្តែឥឡូវនេះចៃដនខ្មែររបស់យើងបានត្រៀមសប្រាយក្នុងការកម្ចាត់អាជ្រេះនឹងបានទៅហើយដល់ពេលកាលណាខ្មែរយើងមានសប្រាយនៅក្នុងការកម្ចាត់អាជ្រេះនឹងបានហើយធ្វើឲ្យជ្រេះនឹងវាគ្មានឱកាសនៅក្នុងការស៊ីដៃទេថែមទាំងធ្វើឲ្យយើងអាចយកដៃរបស់យើងដែលធ្លាប់ជ្រេះស៊ីនឹងយកមកវិញបានទាំងអស់ទៀតផងអញ្ចឹងហើយបានវាកំពុងតែភ័យខ្លាំងណាស់ណាវាកំពុងតែភ័យត្បិតតែវាបានចុះកិច្ចព្រមព្រៀងជាមួយហ៊ុនសែនក៏ពិតមែនតែវានឹងច្បាស់ណាស់ថាវានឹងមិនមានឱកាសនៅក្នុងការគ្រប់គ្រងប្រទេសរបស់យើងដោយការដែរវាៀបផែនការជាមួយហ៊ុនសែនទេព្រោះរបបហ៊ុនសែនគឺរបបឯកបកច្បាស់លាស់ណាស់ហើយការកិច្ចព្រមព្រៀងទាំងឡាយណាដែលធ្វើជាមួយវានឹងគឺមិនយកជាផ្លូវការព្រោះប្រជាពលរដ្ឋខ្មែរបាននឹងទៀមទាត្រឡប់មកវិញនៅថ្ងៃទី9វិច្ឆិកាហ្នឹងចឹងហើយទៅគេឈឺចាប់មិនចង់ឲ្យមានការចូលរួមគ្រប់គ្រងលោកភៀនសមស៊ីមិនចង់ឲ្យមានការរើបំរាស់ណាគេយកលេសថាក្បត់ជាតិចេះក្បត់ជាតិចេះប៉ុន្តែដូចខ្ញុំប្រាប់អញ្ចឹងទៅលេងរួចហើយពីមុនអាចបង្ក្រាបយើងបានដោយសារតែប្រជាពលរដ្ឋឬក៏សកម្មជនរបស់គណៈបកប្រជាជនគាត់នៅមិនទាន់ភ្ញាក់រលឹកណាគាត់ភ្ញាក់រលឹកតែសកម្មជនរបស់គណៈបកប្រឆាំងប៉ុន្តែនៅពេលនេះណាទាំងគណៈបកប្រជាជនទាំងអង្គការសង្គមស៊ីវិលទាំងអ្នកប្រព័ន្ធឯករាជ្យទាំងប្រជាពលរដ្ឋសាមញ្ញគាត់បានភ្ញាក់រលឹកអស់ទៅហើយអញ្ចឹងឱកាសនៃរបបក្បត់ជាតិហ៊ុនសែនមួយនេះมันមានឱកាសបន្តអាយុកាលវែងតទៅមុខទៀតទេដូច្នេះហើយយុទ្ធសាស្ត្រជ្រេះស៊ីដៃរបស់យួនទោះបីបញ្ចូលមុនអង្គមប្រមាណលានមកទៀតក៏មិនអាចទៅមុខបន្តទៀតបានវានឹងត្រូវដាច់ពូជនៅក្នុងរយៈពេលដែលខ្មែរចេះសាមគ្គីគ្នានឹងឯងហើយខ្មែរសាមគ្គីមិនមែនខ្មែរសង្គ្រោះជាតិតែគណៈបកសង្គ្រោះជាតិទេណា
cứ khăm ai tiếng ốc cục nên nghe ca cả nắp bạc ai tại miên chiếm cho chỉ khăm ai cứ nhà miên nào ca được không ca chui và xây dựng tiếng ốc kia anh nâng hói đây chỉ là tập coi để dựng tới tập tụt ban pi cầm lăng xa mà kia cua sạc khăm ai ok hai trời hai chung lối sẽ hạ tiện nà tiện á nhưng mà đang sạc à bong bong đó kia mày đá chui prap phòng mở tai bị tẹt tẹt mày nè rồi bắt kiếm chung ăn nè hết ấy bàn chiều hôn sáng che tay cắt đây mai ao yun rồi hồn chẳng vì rằng mấy năm cày cắt tiệt hai vì cắt rồi hô thôi tại ở rư rằng mấy che chung ăn được dập mày nó mày rồi đây mai nắng á mai mi bị chơi prap tích yun miên bị chơi prap tràn chẳng tới kia anh đặt yun rồi yun nắng miên bị chơi prap tràn nè mai nó tích mũi nè nằm bị chơi prap mai tích mũi nè chẳng chạy mệt lệ cái hai thằng bà thoa chạy mệt lệ mày đấy lên tí bên chân bà thoa chạy mệt lệ nắng thế mướt chui prap tích mướt ok chết đọt ra con trai ta bọn cực thả nó trong khai đọc đi ta miên đường ấy cả làng ta được ọt miên bọn miên tràn này con trai vì mình mến chìa với đại phụ ôi khăn dương nó miên ca lộ bạ thế mình miên ở với đại phụ ôi dương đại chìa bà chìa bà rốt đại chìa nẹ thật ca phạm đồ nó miên phó lộ bạ thế nó trong khai đọc đi nẹ đại miên phành ha mình mến dương thế cứ đổ bộ phun xa nè để miền phẳng ha cứ được bộ phun sai năng tập mà đó nhưng mình chọn lựa ở thế chúng chọn ở bóng phổn hả chăm bơ khơi cho bác nằm đây của anh thì tới rồi khai của mọi thắc nhưng mà vậy của họ hả cái na miền để từ đây tại ở khơi cá bớt cho mình chăng chả sẽ đây nhưng ngày sau thì vậy tới bóng phổn lên trôn mưa và đào nghe nè ok em sửa cái mừng kia bóng smart ok bóng thực không bóng phụ sạch nhóm sắp à sạch chuồn đá để chan ok sạch thịt chia sạch đây sạch kết ngài dây chá à dây sạch dù rai ơn rồi bây giờ ốc con chan bằng đây nế ok sạch xương xuyên nế ốc con này nên ít phải nữa chứ đấy đại rồi bỏ à chào yun Hồ Chí Minh chật màn sản phẩm hai bậc mai từ ngóc nia mình trồng từ giá tam từ giá một tập mình chỉ nắm đi anh rồi viên rồi bỏ các bạn chật hồn sen chìm môi nâng à chào yun nhưng cần tha bông bông khmai mình men mình từ giá đại ná mà sân chia bông bông khmai còn nơi tam mình từ giá đó mình men có chút chả chẳng thế còn là men mình mẹn quạt chú chạp cục kia chân tế ná chúng chẳng mình chạy đáy thả lời ní tầm nạ ca ní thế mình liệp giữ ca rạng nà đáy ách ốc tiên khmai ôi mình khao cho bọn tò tiệt bàn tế chẳng mình mẹn mình nhạc chạp cục ở nâu cả nà tế quạt châu xa rạc thiệp cho mùi hôn xa nó bắt đá hói bọn tay để xa ấy để xa ca chú chạp ná ca chú chạp để quạt cực thang quạt sọc chật sạp luôn mà nói sạp chết áp นี่ห้อยได้ห้อยค่ะเพียบรังมอมระบักลูซาขมายแม่เนี้ยมาสั่นจะปวดกวาดตรงอคเนียเตอร์แต่โอ้กรมหลวงไออาธมาในยมเนี่ยได้จิตกรรมมาจนมวยจำนวนโจซาระเพียบพาครูนไอกระบอกจิตได้ครูนไอมันบานมันเฟื่อยของของอาเกะกัดได้ใหญ่ยวนนะเกะกัดตัดเตะเกะดอลตัดได้เอาชนมันการหมู่ทานโอเคมันกระบอกจิตใบอยู่ครูนไออับเธอไอซักนะตรมไตสมอตรองตรมไตสลันเชียสลันยุติทัวแต่สารพิษตะครุนไอกระบอกเชียอันนั้นซัวแต่เมื่อถ้ามูลหัดไอ้นะกึศเมื่อครุนไอจะบ้าต่างกันเมื่อแค่แรงงั้นทำชุ่มที่สุพรรณเดนนี่แห่งเดนนี่ดังไฮอุตรัยจะสุดใดอรรถนาเรอขุนซึ่งเลยบ้องหุ่นแซนตีเฮียนหุ่นแซนยิมเตสโอเคนกูเกย์คลายกูคลายโอเคนกูเกย์ตกเกย์โอเคนเต้คนตายดึงยังปรำจังเนื้อหนุ่มหน้ากาจังคร้อยนี่โอเคนนึงบรรจงใส่ดอกไม้หุ่นแซนมือ
កុំឲ្យហ៊ុនសែនចេះតែឆ្លើយដាក់គាត់នឹងក្រុមគាត់តទៅទៀតទឹកចុងក្រោយនេះសូខេងត្បិតតែមាត់ទំទិញតាមនៅតែការពីរដ្ឋាភិបាលស្របច្បាប់ហ៊ុនសែននៅតែការពីរដ្ឋាភិបាលស្របច្បាប់ហ៊ុនសែនអាមាត់ក៏ថាអញ្ចឹងប៉ុន្តែផែនការគាត់ក៏បានថាអញ្ចឹងឯងផែនការរបស់គាត់ក៏បានរៀបអញ្ចឹងឯងណាគ្រូគាត់ប្រាប់មកថាគាត់ទៅតែរក្សា EBA គាត់នៅលើឆាកអន្តរជាតិទោះបីជាអ្នកណាជួបគាត់ក៏គាត់ប្រាប់ដែរថាគាត់អត់អាចឲ្យប្រទេសកម្ពុជាបាត់ EBA ទេអញ្ចឹងប៉ានន័យថាគោលការណ៍គាត់បើអត់ត្រូវការឲ្យបាត់ EBA បេះដូងគាត់នឹងរូបធានសំណងស៊ីគឺដូចគ្នាមែនទេអញ្ចឹងគាត់ត្រូវការឲ្យសង្គ្រោះ EBA ដូចគ្នាតើអញ្ចឹងគាត់ត្រូវរកកន្លែងឯងគឺត្រូវរកលទ្ធិប្រជាធិបតេយ្យហើយបើត្រូវរកលទ្ធិប្រជាធិបតេយ្យបើពួកអាមិនឲ្យមានលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាគាត់ចាត់ការទៅមែនទេអានោះគឺគាត់ត្រូវធ្វើនឹងហ្នឹងហើយហើយចឹងតែអរគុណអរគុណចឹងតែគុណខ្មែរសិនទៀតហ៊ុនសែនជាថាមានមាស300តោនឋិតនៅលើឋិតនៅស្វីសតើបោកប្រាស់ឬកាប៉ិតបងត្រូវដឹងរឿងមួយទៀតដែលអង្គការមេដាធម្មជាតិដែលលោកអេលិចក៏លើកឡើងថាចុះហេតុអីបានជាប្រទេសកម្ពុជានាំចេញមាសពីសិង្ហបុរីបានន័យថាទៅទិញមាសពីសិង្ហបុរីតម្លៃដល់370លានដុល្លារសហរដ្ឋអាមេរិកដែលជាតម្លៃដែលយើងប្រៀបធៀបនឹងប្រទេសមហាអំណាចគឺជិតស្មើនឹងចិនតែហើយតើសេដ្ឋកិច្ចកម្ពុជាសមនឹងទិញមាសតម្លៃជាង300លានដុល្លារយកមកដែរទេយើងគិតមើលតែប៉ុណ្ណេះតើហ៊ុនសែនធ្វើអីបានមានលទ្ធភាពអាចទិញមាសពីសិង្ហបុរីបានដល់ជាង300លានតោនមិន300លានដុល្លារ sorry ជាង300លានតោនណាតើមាសនោះហ៊ុនសែនយកទៅទុកឯណាហើយលុយពីណាដែលយកទៅទិញហ្នឹងអានេះគឺកំពុងតែបញ្ជាក់ថាសារភាពខ្លួនឯងច្បាស់ច្បាស់ហើយនិយាយទៀតនោះចេញទាំងអស់ហើយអត់មានអីសល់ទៀតទេឥឡូវនេះពិភពលោកដែលពាក់ព័ន្ធជាមួយនឹងហ៊ុនសែនគេកំពុងតែស្រាវជ្រាវហើយប្រទេសណាក៏ដោយដែលពាក់ព័ន្ធនឹងរបបកុម្មុយនីស្តផ្ដាច់ការគេបែងចែកផែនការការងារសម្រាប់អីគឺឲ្យនឹងស្រាវជ្រាវគ្រប់ផ្នែកប្រព័ន្ធទាំងអស់ជាពិសេសគឺបញ្ហាអំពើពុករលួយអំពើពុករលួយផ្ញើមាសផ្ញើទ្រព្យសម្បត្តិផ្ញើលុយអីនៅប្រទេសណាខ្លះគេនឹងស្រាវជ្រាវទាំងអស់ហើយប្រទេសណាដែលពាក់ព័ន្ធជាមួយនឹងក្នុងការការពារផលប្រយោជន៍ឲ្យជនផ្ដាច់ការគឺត្រូវប្រឈមនឹងច្បាប់អន្តរជាតិគឺច្បាប់តុលាការអូក្រិដ្ឋជនឬក៏ប្រឈមនឹងច្បាប់ដែលនៃអំពើពុករលួយលើពិភពលោកអានេះគឺគេកំពុងតែអនុវត្តធ្វើអញ្ចឹងវាមិនអាចរួចខ្លួននេះណាមិនអាចរួចខ្លួនបានទេអាកែបងដាក់នេះអាលីសាឆាតឆាតបងស្រីនិយាយទៅអរគុណអាកែបងអាសក់លៀបអូចសារ៉ាត់ជួយល្អណាស់សម្រាប់ការនិយាយដ៏ល្អនេះណាបងអូនស្រីសូមគាំទ្រអរគុណច្រើនបងបងស្រីសូមឲ្យហៅវាថាច្រេះស៊ីដើមត្នោតទៅល្អណាបងស្រីយើងថាវាច្រេះស៊ីដីតែវាតាមពិតរាល់ថ្ងៃវាច្រេះស៊ីដីណាវាច្រេះស៊ីដីប៉ុន្តែត្រូវដឹងថាវាដីតែបើនៅក្នុងដីដីស៊ីវាវិញទេណាដីស៊ីវាវិញតើឥឡូវនឹងតិចទៀតបាបកម្មដែលវាបានស៊ីដីរបស់ខ្មែរតិចទៀតដីនឹងបានស៊ីក្បាលវាវិញហើយអូខេអំបនអស់សុស្ដីចាយនិយាយត្រូវណាស់ចាយគាត់ផៃឲ្យចាយអូខេសាច់ឆាតអកិនគ្រីស្ទីនឆេងចូលផាលោកសមរសម័យជំនាន់មុនដុតត្រឡោះយួនប្រឡំខ្មែរបានដល់ពេលសម័យអ៊ីនធឺណិតប្រហែលជាយួនស៊ីពូជខ្មែរលែងបានហើយអាយួនអើយកាលាណាកងប់ពេលនេះណាពេលដែលហ៊ុនសែនដួលក្រាំងទៅណាអ្នកដែលត្រូវមានបញ្ហាធួនធ្ងរទៀតគឺយួននឹងឯងយួននឹងត្រូវបញ្ហាប្រឈមជាមួយនឹងប្រទេសសេរីដែលខ្លួនកំពុងតែស្រវាអោបជើងគេដើម្បីការពារសេដ្ឋកិច្ចអញ្ចឹងច្បាស់ណាស់វានឹងត្រូវបាត់ផលប្រយោជន៍ពីសហរដ្ឋអាមេរិកនិងពីសហភាពអឺរ៉ុបព្រោះកាលណាគេស្រាវជ្រាវដល់ដំណាក់កាលមួយដែលអស់ក្បាលហ៊ុនសែនចូល ICC បានឬក៏ចូលតុលាការអូក្រិដ្ឋជននៃអន្តរជាតិបានហើយគឺវានឹង
សើរើទំនាក់ទំនងតាមប្រព័ន្ធនឹងថាតើហ៊ុនសែនពីដើមឡើយបានដំណើរចូលនៅក្នុងឆ្នាំណាចូលដោយសារអីណាហើយរាល់ទង្វើកាត់ដីឲ្យយួននោះដោយសារមូលហេតុអីពាក់ព័ន្ធនឹងមូលហេតុអីអីអញ្ចឹងទៅវាចាញ់ជាសាច់រឿងដោយសារហើយទី2ទៀតរបាយការណ៍ទាំងអស់ដែលនៅក្នុងឆាកអន្តរជាតិគឺមានតាំងពីសម័យមុនម្ល៉េះមិនមែនមានតែត្រឹមសម័យនេះទេព្រោះបងប្អូនមានស្ដាប់ពាក្យហ៊ុនសែននិយាយថាបើសិនជាអង្គការសហប្រជាជាតិគឺជាអង្គការដែលស្អាតស្អំហេតុអីបានបណ្ដោយឲ្យប៉ុលពតទៅឈរលើទៅឈរនៅលើឆាកនៃអង្គការសហប្រជាជាតិបានមានឈ្ងល់ទេរឿងនេះគឺស្មើនឹងការណាត់ដែលប៉ុលពតដែលអាចទៅឈរនៅលើឆាកអន្តរជាតិបានគឺបានន័យថាប៉ុលពតនោះសារភាពថាហ៊ុនសែនឬក៏បកពួកដែលរួមដៃសម្រាប់ប្រជាពលរដ្ឋខ្មែរជាង3លាននាក់នោះនឹងមានពាក់ព័ន្ធជាមួយនឹងរបបអាហ៊ុនសែននឹងឯងហើយអញ្ចឹងបានវាខឹងហើយវាខំប្រឹងស្រែកតែគ្មានអ្នកណាស្ដាប់វាវាបានត្រឹមតែស្រែកដើម្បីឲ្យគេថាខ្លួនវាមិនមែនជាមនុស្សអាក្រក់តែប៉ុណ្ណោះប៉ុន្តែភ័ស្តុតាងនិងសាក្សីគេបានបញ្ចេញអស់ទៅហើយអញ្ចឹងគេរងចាំពេលវេលាដែលដល់តែប៉ុណ្ណឹងឯងអត់មានអីត្រូវធ្វើទៀតទេហេគេត្រូវមកចាំអស់ទៅអត់ខែណារ៉ាត់ជុកនវិញសញ្ញាបោះស្រាយផានល្អអរគុណបានអូខេចាញ់អ៊ីនបោះស្រាយចុះបើហ៊ុនសែនកំពុងតែតល់ច្រកហើយវាចង់រស់វាបែរមកអឺអីគេបងមកលុញកឹមសខាអាមកលែងកឹមសខាហើយឲ្យកឹមសខាធ្វើនយោបាយនិងឲ្យសង្គ្រោះជាតិមកវិញតើស្ថានភាពរបស់យើងប្រែទៅជាយ៉ាងម៉េចអរគុណច្រើនបងនៅសំណួរនេះណាខ្ញុំជម្រាបបងទៅចុះចង់មានកឹមសខាមួយលានអ្នកក៏មិនអាចទៅរួចដែរណាខ្ញុំជម្រាបឲ្យច្បាស់ណាចង់មានកឹមសខាមួយលានអ្នកក៏មិនអាចទៅរួចដែរដំណាក់កាលនេះចង់មានកឹមសខាដើរតួជាអ្នកប្រជាធិបតេយ្យហើយរក្សាការពារផលប្រយោជន៍ឲ្យហ៊ុនសែនអំណាចឲ្យហ៊ុនសែនមួយលានអ្នកក៏ទៅមិនរួចដែរខ្ញុំជម្រាបថារាល់ថ្ងៃនេះនៅលើឆាកអន្តរជាតិគេបានដឹងការពុតជាក់ស្ដែងទាំងអស់ទៅហើយអញ្ចឹងអត់មានបុគ្គលណាអាចការពារហ៊ុនសែនបានទេកុំថាឡើយលោកកឹមសុខាណាជម្រាបឲ្យច្បាស់អញ្ចឹងហើយអ្នកណាដែលគិតថាអូនឹងមានឱកាសត្រូវតែចូលរួមដើម្បីកុំចំណាយពេលវេលាអត់ប្រយោជន៍ទេចំណាយទាំងពេលវេលាហើយចំណាយទាំងនៅការបាត់បង់កិត្តិយសស្អុយក៏គ្រប់តែទៀតផងគាត់តែប្រាប់ឲ្យច្បាស់ហើយជាពិសេសទៀតប្រជាពលរដ្ឋរាល់ថ្ងៃនេះគាត់បានដឹងដូចបាក់ដៃអញ្ចឹងធម្មតាបាត់ដៃនៅក្បែរខ្លួនយើងមើលបានមានកាឡាប្រមាណកាឡាប្រមាណអញ្ចឹងរាល់ថ្ងៃនេះគាត់ដឹងច្បាស់ណាស់ថាអាណាស្នេហាជាតិពិតប្រកបអាណាមិនមែនអ្នកស្នេហាជាតិអាណាកំពុងតែធ្វើអីធ្វើអីមិនបាច់ឲ្យខ្ញុំរៀបរាប់ច្រើននេះព្រោះខ្ញុំនិយាយច្រើនដងហើយកុំឲ្យនិយាយច្រើនដងពេកពិសាំណាកាលណាយើងលើករឿងបកគលមួយដែលយើងដឹងទាំងអស់គ្នាដោយបាត់ដៃទៅហើយមកដដែលពេកពិសាំណាមនុស្សយើងសិតតែមានការពិចារណាតើអ្នកទាំងអស់គ្នាសិតតែមានភ្នែកមានបេះដូងមានខួរក្បាលមានពិចារណាញាណាมันមានអីតែខ្ញុំឯណាអ្នកទាំងអស់គ្នាអាចឆ្លប់មិនចាំងមើលបានតើមែនទេអ្នកទាំងអស់គ្នាពិចារណាបានឃើញដូចតែគ្នាហ្នឹងជួនវាប្រងលេបប្រទេសខ្មែរយូរហើយយួនវាពូកែណាស់ក្នុងការជ្រើសរើសរកខ្មែរឲ្យធ្វើឆ្កែវាចាប់ពីឆ្នាំ1951មកយួនបានបង្កើតគណៈបកកុម្មុយនីខ្មែរដើម្បីធ្វើឆ្កែឲ្យវាបានសម្រេចរហូតដល់សប្តាហ៍ថ្ងៃនេះជាផែននៃការយួនយ៉ែឆ្លាតណាឃើញទេខ្មែរឆ្លាតមកកន្លងណាឃើញឯងមិនអត់ឆ្លាតទេបានអីដឹងអស់ហើយនឹងមានអីទៀតមានអីបាត់បាំងបាទមិនឆ្លាតអីតែខ្ញុំដឹងអីតែខ្ញុំឃើញឯងដឹងទាំងអស់គ្នាណាអូខេសិនមកអរខៃតែគឹមសង្ខៃលក់មួយស្របក់ហើយថែមទាំងយល់សោះឃើញពលករខ្មែរនៅសៀមឥឡូវស្ដាប់បន្តទៀតសិនអូយស្អីមួយឯងទេចាប់មែនទៅជាខ្ញុំតារាចម្រៀងហើយមែនទេបងជ្រៃតែកពូដាំងកៅសួស្ដីគួយចាសួស្ដីលពូអរគុណមកគឹមសង្ខៃដែរសិងលេងគ្រូមីទាយលែងឈុតហើយព្រោះហ៊ុនសែនដល់ថ្ងៃហើយគ្រូមីប្រហែលជាត្រូវគេព្រោះគ្រូមីនឹងទាយលែងឈុតដោយសារអីដោយសារតែយួនវាបានយកអាទឹកស្អីនោះយកទៅបន្សាអស់ហើយមែនទេអូខេអរសុំដានីអ្នកគាំទ្ររបស់ហ៊ុនសែនអ្នកទាំងនោះស្រឡាញ់ចង្ក្រានតែអង្គតែអង្គយួន
តែអន្តរីមួយសូខេបាននិយាយថាគាត់ត្រូវការ EBA ពីរសូខេបាននិយាយថាឲ្យគាត់ធ្វើយ៉ាងម៉េចក្រៅពីចាប់ដាក់កុកខ្ញុំយល់ថាអាក្របីខេងជាមនុស្ស50 50ខ្ញុំមិនបានឲ្យអ្នកទាំងអស់គ្នាត្រូវតែជឿលើខ្ញុំថាឲ្យជឿសូខេ 100% ទេណាខ្ញុំចង់ប្រាប់រឿងមួយទៀតថាការដែលធ្វើរឿងពាក់ព័ន្ធនឹងប្រទេសជាតិរឿងនយោបាយមិនមែនជារឿងមួយថ្ងៃបានខ្លាយទៅជាវីរបុរសទេមិនមែនជារឿងធ្វើតែមួយថ្ងៃដើម្បីឲ្យខ្លាយទៅជាមនុស្សដែលធ្វើការជោគជ័យបានសម្រាប់នៅក្នុងការដោះស្រាយប្រទេសមួយបានទេខ្ញុំឲ្យបងប្អូនមើលនៅក្នុងការផ្លាស់ប្ដូរនៅលើប្រទេសលើពិភពលោកប្រទេសជាច្រើនតម្រាំដល់ដំណាក់កាលមួយដែលអាចផ្លាស់ប្ដូររបបផ្ដាច់ការបានគឺចំណាយពេលវេលាយូរណាស់ហើយយើងនេះក៏បានចំណាយយូរហើយអ្នកណាអ្នកចំណាយគឺលោកប្រធានសន្តិសីដែលគាត់បានខំតស៊ូរយៈពេលយូរឆ្នាំហ្នឹងគាត់បានធ្វើការងារតស៊ូនៅក្នុងស្រុករហូតដល់គាត់ធ្វើការងារនៅតស៊ូនៅលើឆាកអន្តរជាតិរហូតដល់សប្តាហ៍ថ្ងៃធ្វើឲ្យលទ្ធផលបានចេញជាវិជ្ជមានបែបនេះមិនមែនជារឿងមួយថ្ងៃពីរថ្ងៃទេណាយើងត្រូវដឹងហើយអ្នកនយោបាយដែលនៅក្នុងខ្លួនឬក៏គេហៅថាអ្នកនយោបាយដែលនៅក្បែរពួកក្បត់ជាតិមិនមែនត្រូវតែហ៊ានធ្វើហ៊ាននិយាយពាក្យត្រង់ដើម្បីឲ្យគេសម្រាប់ខ្លួនទេហើយថាខ្លួនឯងគឺជាមនុស្សដែលឆ្លាតនៅក្នុងការចង់ជួយជាតិទេមែនទេអញ្ចឹងយើងចាំមើលទាំងអស់គ្នាទៅព្រោះយើងទាំងអស់គ្នាមិនទាន់ទៅណាទេយើងពេលនោះយើងដឹងហើយអ្នកណាជាអ្នកស្នេហាជាអ្នកណាមិនស្នេហាជាទឹកចុងក្រោយយើងដឹងទាំងអស់គ្នាពេលវេលាជាអ្នកឆ្លុះមិនចាំងតាណាមានអ្វីខ្លាំងជាងពេលវេលាជាអ្នកឆ្លុះមិនចាំងទេណាវិកែកំសិនជាសង្ខេបពួកយើងនៅទីនេះយល់ច្បាស់ណាស់តាំងពីឆ្នាំ2007អាយ៉ាអរគុណអូខេអាត្រីវិស័យពួកយើងត្រៀមរួចអូខេនេះសាអូខេរវណ្ណារដ្ឋិលៈអឺសិទ្ធិអាអាយណាអរគុណច្រើនបងប្អូនទាំងអស់គ្នាដែរឥឡូវមានអីទៅឆ្ងល់ទៀតទេម៉ាការមកស្រ័យរបស់ខ្ញុំរយៈពេល2ម៉ោងបាត់ហើយលឿនណាមិនតិចសង2ម៉ោងជាងបាត់ទៀតហើយអញ្ចឹងបានខ្ញុំឃ្លានបាយមានអារម្មណ៍ថាឃ្លានបាយគ្រប់គ្រប់ឃ្លានបាយហើយនឹកឃើញអាបុក7ខ្ចីបុកជាមួយកាពិហើយដាក់ដេញបន្តិចដាក់ខ្ញីបន្តិចដាក់ម្ទេសដាក់ខ្ទឹមហលហលហើយដាក់វិជែងដាក់ស្គមតិចអូយមានអារម្មណ៍ណាស់ clean អ្នកសែអ្នកសែ clean អញ្ចឹងអូខេដាននេះចាំមិនទិញកំភ្លើងធ្វើអីកំភ្លើងយួនយកមកមិនអស់យកមកបាញ់អាឆ្កែយួនខ្លួនឯងទៅក្រោមអាក្បត់ជាតិពុះទឹកដីឲ្យខ្មែរយួនបើសិនជាក្នុងករណីដែលយើងមើលឃើញថាហ៊ុនសែនទិញកំភ្លើងនោះមិនមែនដើម្បីទិញកំភ្លើងយកមកប្រើខ្លួនឯងទេគឺលេសមួយក្នុងនាមថាខ្លួននឹងយកឈ្មោះកម្ពុជាទៅទិញកំភ្លើងប៉ុន្តែតាមពិតគឺទៅជួយដឹកកំភ្លើងឲ្យចិនទេដូចខ្ញុំប្រាប់នឹងច្រកណាក៏ត្រូវដែរណាច្រកណាក៏អត់ខុសដែរច្រកណាក៏ចេញមកក៏ត្រូវដែរច្រកណាក៏ត្រូវដែរមិនមែនត្រូវអីទេប៉ណ្ណតែត្រូវនឹងសំឡាញ់ច្បាប់ ICC ហើយត្រូវនឹងបបោមាត់របស់ស្រីមាត់អត់គម្របដែរណាលាក់អត់ចិត្តទេលាក់អត់បានទេបងខ្ញុំសង្ស័យនេះយាយបានអត់ណាស់អ្នកគ្រូដួងប្រលឹងទីខ្មែរអូយបងអូយធំមកមកកុំចឹងឯងអរគុណច្រើនហើយអឺនោះតែអញ្ចឹងបងស្រីថ្ងៃបុក9វិច្ឆិកានឹងជាមួយលោកប្រធាននោះទៅកុំផៃមើលខ្ញុំ5ចឹងខ្ញុំត្រៀមរួចទៅហើយណាខ្ញុំត្រៀមរួចទៅហើយថ្ងៃ29គឺខ្ញុំជន់ទឹកដីថៃហើយហើយឥឡូវនេះបងប្អូនសកម្មជនសង្គ្រោះជាតិនៅក្រៅប្រទេសបានចូលមកដល់ប្រទេសថៃមកដល់ម៉ាឡេមកដល់ឥណ្ឌូនេស៊ីមកដល់សិង្ហបុរីបដាហើយជម្រាបគេបានមកដល់តំបន់អាស៊ីឡើងច្រើនដែរបដាទៅហើយណាអញ្ចឹងអត់មានអីត្រូវថាប្រែចិត្តទេអូខេដាក់រាវិកអរគុណចំណេះមួយចាស់សម្ដែងណាមីងអរគុណណាស់ឥន្ទ្រីក្នុងបញ្ជីខ្មៅរបស់អាមេរិកមានឈ្មោះខេងអត់ត្រីបើមានតើប៉ុន្តែខេងអាចមានឱកាសព្រោះ
ហេតុអីបានខ្ញុំថាមានឱកាសទេចាដែលសហរដ្ឋអាមេរិកគេបានហៅសុខេងក្នុងនាមការដែលប្រជុំប្រធានក្រសួងមហាផ្ទៃទូទាំងពិភពលោកដែលគេប្រជុំរាល់ឆ្នាំក្នុងមួយឆ្នាំគេធ្វើម្ដងណាគឺគេបានផ្ដល់ព័ត៌មានទៅឲ្យសុខេងហើយសុខេងក៏បានប្រាប់គេដែរថាខ្លួនគឺអត់បានបដិសេធនៅក្នុងការដែលផ្ដាច់ EBA ទេគេត្រូវតែគាត់ត្រូវតែការពាររសា EBA និង KSP គាត់បានសន្យាជាមួយសហរដ្ឋអាមេរិកច្បាស់ណាស់អញ្ចឹងគេទុកឱកាសឲ្យក្នុងនាមដែរអ្នកដែលអាចជួយស្រោចស្រង់កម្ពុជាបានឡើងវិញអញ្ចឹងតឡាការគេមើលតាមស្ថានភាពទំនួលតើសូខេនឹងជួយដល់ការស្រោចស្រង់ប្រទេសកម្ពុជាដែរឬក៏អត់ណាអានេះគេចាំមើលបន្តទៀតអញ្ចឹងណាអឺដល់នេះស្ដាយណាស់ឆាប់ដល់ម៉ោងពេកតែខ្លាញ់អ្នកទាំងអស់គ្នាធុញណាញប់ហើយបងប្អូនទាំងអស់គ្នាត្រូវស្ដាប់អ្នកចេះដឹងច្រើនច្រើនទៀតខ្ញុំត្រឹមតែជាអ្នកដែលមនុស្សសាមញ្ញធម្មតាទេមិនមែនជាបណ្ឌិតអីទេអញ្ចឹងបងប្អូនអាចទៅស្ដាប់អ្នកដែលគាត់មានចំណេះដឹងខ្ពស់ខ្ពស់ហើយអ្នកដែលមានសកម្មភាពច្រើនហើយអ្នកដែលតស៊ូជាច្រើនដូចជាអាចទៅស្ដាប់លោកប្រធានសមអាស៊ីអាចទៅប្រដាប់ទៅស្ដាប់លោកជំទាវមូសុខួរឬក៏ឯកឧត្តមអេចៃអៀងឬក៏ថ្នាក់ដឹកនាំណាដែលគេមាននៅយុទ្ធសាស្ត្រដើម្បីចែកចំណេះដល់បងប្អូនទាំងអស់គ្នាណាពួកគាត់ច្បាស់ជាងខ្ញុំពួកគាត់មានកម្រិតនៃការចេះដឹងច្រើនជាងខ្ញុំលើសលប់តែខ្ញុំទេគឺទូចមួយសិនញ៉ាំចូលខេងនៅក្រោមទឹកភ្លៀងត្រូវចូលស្ទឹងតាមបតយ៉ា good ខ្ញុំពេកខ្លះចំណេះដឹងរបស់ខ្ញុំវាកើតចេញពីក្នុងការដែលខ្ញុំចូលរួមច្រើនដែរហើយការដែលចំណេះដឹងនៅក្នុងការផ្នែកមើលឃើញនៅប្រព័ន្ធយុទ្ធសាស្ត្រគឺមិនមែនដោយសារការចូលរួមផ្ទាល់មកទេគឺខ្ញុំបានស្រាវជ្រាវនៅក្នុងការដែលខ្ញុំមើលនៅប្រទេសមួយចំនួនដែលឆ្លងកាត់នៅវិបត្តិដោយប្រទេសកម្ពុជាយើងបច្ចុប្បន្នហ្នឹងអញ្ចឹងហើយមិនមែនមើលតែមួយទេយើងត្រូវមើលឲ្យបានច្រើនដើម្បីប្រៀបធៀបថាតើប្រទេសមួយណាដែលគេយកយុទ្ធសាស្ត្រនៃមេដឹកនាំដាច់ការទាំងអស់នោះយកមកប្រើនៅក្នុងកម្ពុជារបស់យើងដែលយើងឃើញរាល់ថ្ងៃហ្នឹងណាហើយចូលវិធីសាស្ត្រនៅក្នុងការគេផ្លាស់ប្ដូររបបនោះបានតើគេធ្វើបែបណាមានចំណុចអ្វីចំណានឬក៏អ្វីចំណានអីខ្លះណាហើយនៅក្នុងគោលការណ៍នៅក្នុងការគេដើម្បីរក្សាអំណាចរបស់គេនោះគេធ្វើអីដូចមិនអីមិនអញ្ចឹងទៅអ្នកទាំងអស់គ្នាអាចស្រាវជ្រាវដូចខ្ញុំបានដែរព្រោះអ្នកទាំងអស់គ្នាប្រើអានេះព្រោះខ្ញុំមានអានឹងទៅគឺខ្ញុំប្រើវាបានណាតែបងប្អូនដែរខ្លាចឈឺក្បាលពេកតែមិនអីសំខាន់បងប្អូនត្រូវដឹងថាខ្លួនឯងជាអ្នកណាបងប្អូនស្គាល់ខ្លួនឯងជាអ្នកណាបងប្អូននឹងដឹងថាតើពេលនេះកលតិស័កនេះបងប្អូនត្រូវធ្វើអីណាបងប្អូនថាខ្ញុំពេលនេះខ្ញុំសុំតែចុកទេណាខ្ញុំសុំតែមួយរួចខ្លួនទេអ្នកណាធ្វើអីធ្វើទៅអញ្ចឹងមែនអមាប់ចាំពេលមកចាំបងបុកអីណប់ញ៉ាំកុំចាញ់ទាំងមាត់អីអូនគំត្រានមកឲ្យឃ្លានមែនណាណានេះដាក់ទៅបងស្រីស្រីណាអរគុណមើលមរណាមអខារណាស្រាក់គ្រូចលោកកាមលៃហៅអាហៅសត្រីនៅពេលណាចិត្តស្លាប់វាប្រឹងលោតខ្លាំងណាស់បងស្រីនិយាយត្រឹមត្រូវយើងមិនបាច់ថាតត្រីទេណាសំបីតែឆ្កែក៏ដោយឆ្មាក៏ដោយពេលដែលវាកំពុងតែត្រដកខ្ចាល់បងប្អូនមើលមើលវាប្រកាច់ហ៎វាប្រកាច់ណាស់បងប្អូនយកអីទៅចាប់វាក៏មិនជាប់ដែរតែពេលដែលវាប្រកាច់អស់ខ្យល់ហើយគឺវាចាប់ហើយណាມັນខុសពីហ៊ុនសែនកំពុងតែប្រកាច់ទេឥឡូវនេះកំពុងតែប្រកាច់ប្រកាច់ចាប់មិនឈ្នះណាតិចទៀតហ្នឹងណាលែងប្រកាច់ហើយព្រោះអស់ខ្យល់ប្រកាច់តែមានឱកាសប្រកាច់ហើយតែមានគំរាយសុខមនេះមកតែបើតែមានរំកាយជួយដៃបងស្រីមកអត់កម្រើបងស្រីរឿងគួរឲ្យចង់តែសោចណាខ្មាស់គេដល់លោកព្រះហ៊ុនសែនកាលទៅប្រទេសឆែកគេសួរអីធ្វើម៉េចមកម៉េចមកស្ដាប់គេមិនបាននេះឲ្យគេថាអាឡងធ្វើចេះអាចគាត់ធ្វើពុជាអើយខ្ញុំខ្មាស់គេមិនខ្ញុំឃើញខ្ញុំឃើញរូបភាពនឹងខ្ញុំអត់ដឹងអូយញ៉ាំបាញ់និយាយពីរឿងបណ្ឌិតវិញណាសញ្ញាបត្របណ្ឌិតវិញម៉ែយកដុតខ្លួនហ៊ុនសែនសោះដល់ពេលទៅអង្គុយស្ដាប់គេដូចគោស្រាំងតិចបងប្អូនធ្លាប់ឃើញគោស្រាំងតិចអត់អ្នកនៅស្រុកខែចកាណាចិញ្ចឹមសត្វគោមានសត្វគោមានអីនៅក្បែរបើគោស្រាំងតិចហ្នឹង
lấy lỡ mà đang thương mấy nào lấy lỡ nè đôi khi nha đôi cô sẵn tay chân cười ngon mà bảo chị anh nhắm mưa nhắm mắt nói chung ngon vậy em xe ô tô này tè em đã cười ngon áo pè pè nè hai đây cô là ngôn nhận đi mà khi nhóm mà thắc nhóm bị ọt chạy ông lề nhóm ọt chạy hê nhóm lệch ở hai tại nhàng ọt nát của khi nhóm anh thì dư dùng môi kia ở sạp bát nó này anh sạp nhóm ba là lời khi nhóm xong ai này anh chui khi nhóm tên á này anh chui trang xe từ môi khi nhóm tên tại này anh chăng xuống khi nhóm bị ấy này anh chăng này dây bị ấy thì xe mà trang xe ở cái mưa tao cái prai mà dương cái trang xe ở dương với mong nát công tăng khuôn thử ai chỉ nhạc chết tăng khuôn ai là ngôn khá lăng chẳng á bị khá mắc kì mẹ nở khá mắc kì nở không có phương xong thật xa bệnh men thì là áo con ảnh không ai được kìa được chuyện gì vậy ba bia chả rất bẩm ra tại chân nâng dươn xong chân mà đây bia mình pro ngọt từ nơi sọc chân dươn nâng tay mà đoàn tớ nơi áo kia xa ốc phương đã tùm nê rồi thằng ngày vừa ấy chân dươn thì bắt đấy kia là ngủng kia dấu phụ án là ngủng cho ngay từng ngọt chân hẹn đầy thế hả โอเคบางสิ่งนั้นเริ่มสังเกตโอเคบางคนจะที่สลายออกนี่ได้โชว์รวมจมูกใส่หมดอัดกำเราอยากไปปีเมาจริงมาแพร่ซับปีเมาจริงนั่งไงก็คนในจำนายเป็นเดียจมูกปอนายเอาคนในต่างออกนี่ชุนปอยในต่างออกนี่มีสกปรกล้อมแม่อยู่เวงให้หนึ่งโชว์รวมในทั้งไงที่ประมวลไปจากการต่างออกนี่ดำไปใส่ช่างประติจิตยังปีชุนขบัดจิตนะเอาคนในต่างออกนี่เฮ้ยเจ๊ดเลยมาเลยครึ่งพาร์ทเป็นนี่ดำหน้ากาจังไกรผู้ยื่นเตาเอาจนกบฏจิตยุ่นได้บังคับหนึ่งนงจู่เหมือนไตรริชกาเอ้ยประวัติรูปซาจิตทำไมประกาศจะเริ่มเหมือนด้วยเจยุ่นได้บังคับลูกจำจังปราบท่าจังไกรนี่บัดยื่นปราบติสอไข่หนึ่งเธอเรื่องนั่งกึ่งตัวในตีดอกมาสอไข่ปลุกรวนเนี่ยได้เมียนสังจิตจุดขมายได้จิตจนบ่อรถเต้หายเนี่ยได้บังคับหนึ่งนงปฏิกรรมปฏิจิตต์อ่ะคือบัญชีชั่วโมงหนึ่งขนมได้โซเคิงออกแต่ให้อันนี้ให้เด็กชิมจอมเจียท่าติดจิตโซเคิงก้อนหนังเล่นก้อนหนังซาเรื่องนี้เยอะมากเป็นนู่นให้เด็กคนแซ่บงาปะเลยคนแซ่บโดยกระดาวกระนั้นใช้ขมักเองนะตัวกับลายตามปัจจุบันนี้กวาดแจกกับลายคนแต่งใบเจี๊ยเกจะลองเอากวาดเพื่อจีเมียนักนอมเดวิ่งนะบางกวาดเพื่อจีตัวกับไหลเนี่ยเตอร์บานกับจีไพรจีเพียบจะได้ไหมเนี่ยกวาดไอ้ดาวตัวกับไหลมันปั้นไปกวาดจะลองทาคำรัดบางกวาดอะไปจีกวาดเนี่ยตัวกับไหลไปเตอร์จีตึกนักนอมเธอจีเมียนักนอมกี่นะตึกจงเย่จังอะขย่มเจ้หนี่เย่จังอะขย่มเจ้หนี่เย่ฮะขย่มเจ้โชรูมจีมวยสังคมจีนจังอะเราเป็นขยมโจรวมขยมโจรวมไอ้ขยมโจจัดไอ้เอ๊ะปัญดาจังไงมาขยมล้างปัญดามันเติร์กนี่แม่ได้บอกบอลจังแม่มาบอลเชียงปรุฮะปัญล้างปัญดาเถอะไอ้มาขึ้นมาขึ้นจริงจริงทั้งเชื่อนี่ก็กูเพลิดขมายสับรอบลินเนี่ยรบกระกายพร้อมแต่งเพลิดจัดคนเงาะบาดตึกบัตรตึกได้สับกรบแบบยางแปะป้อนนั่งโปรเตสได้จะหัดเลยค่ะน้องฉบับมาไปใบตลาดชั้นนำการมวยออกคนสารดีดีบางทีทายเอากันบ้างบางทีมอนหมอกบ้องส้มสดใสบนใส่แต่มีนเจ็ดมูมดคลาหันดังมอมจึงมูนุปเพราะดอกไต้ติดออกคนสารบางมันแม่นได้มาวันนี้ต่างก็คือมันยอมมาปลายแต่เป็นยังไงนะยิ่งจุกคือต่างก็คือโอเคบางอย่าง good night sister see you again tomorrow sleep away tonight เอากันบางเพื่อแต่เรียกอัดเจ๊ยังบางกบาลไม่กระติดนู่นโอ้ยคำนี้น้อยใหญ่ตามตอนใครก็ไล่เนี่ยเปียไม่เดือดเจ๊ยังไงใครจะไปดาวน์ไซน์แต่ปีทำไหนเนี่ยเชื่อมเชื่อท่าดาราคอมไพน์หรือขนมติการเชื่อหรือกรมแปะมีไอ้ฉบับเฉยยกเรื่องคอมไพน์หรือบอฮอนแซนมาเลยน้องโยมมาเธอเรื่องสไตล์ไอ้ซอยอย่าบอกผมซอยจับปูหอยทำปะดองไงมาปูคอมไพน์นั่งมาเส้นจิ้มขนมมีนใส่พิมพ์น้องขนมการไอ้เจสได้โดยที่ประเทศใส่ไว้เนี่ยนะน้องเนียมทางขนมการมาเจนมาเตะได้ใส่ไว้เนี่ยขนมโยมเรื่องว่าน้องโยมมาเต้าเลยจิ้มคอมไพน์อย่าบอกผมซอยจับปูหอยแม่นเด้ตายขนมอัดเห็นป่วยแต่เห็นงอบตัวแต่ให้อาตามเกย์จังนั้นโอเคเรียบเรียบสบายมากค่ะนี่ไอ้ใจจุกเข้มบ้าง